ចាសសូមជម្រាបសួរចាសបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសកូរ៉េទាំងអស់គ្នាផងដែរចាសហើយជាពិសេសចាសសូមជម្រាបសួរទៅកាន់លោកគ្រូព្រឹបកុលផងដែរចាសខាងឃើញអញ្ជើញចូលរួមមុនគេតែម្ដងចាសអរគុណច្រើនចាសអូខេបងប្អូនទាំងអស់គ្នានៅកំពុងទទួលតាមដានទស្សនាជាមួយនឹងការផ្សាយផ្ទាល់របស់នាងខ្ញុំចាសតើរូបភាពក៏ដូចជាសំឡេងចាសយ៉ាងម៉េចដែរចាសបងប្អូនទាំងអស់គ្នាជួយ comment ម្នាក់បន្តិចមកថ្ងៃនេះគឺយើងមានកម្មវិធីពិសេសមែនតើចាសគឺយើងជួបជាមួយនឹងប្រធានពីររូបដ៏ល្បីល្បីនៅក្នុងប្រទេសកម្ពុជាហើយឪពុកគាត់ក៏កំពុងតែត្រៀមខ្លួនចាសមកជួបបងប្អូនទាំងអស់គ្នានៅខែ9ផងដែរចាសអូខេបងប្អូនអ្នកកំពុងទស្សនាចាតើរូបភាពក៏ដូចជាសំឡេងយ៉ាងម៉េចដែរចាដើម្បីនាងខ្ញុំបន្តជាមួយនឹងការផ្សាយបន្តពិសេសនេះចាហើយចាំបងប្អូនទាំងអស់គ្នាអញ្ជើញចូលរួមបានច្រើនហើយនាងខ្ញុំនឹងធ្វើការអញ្ជើញបងប្អូនអញ្ជើញវាគ្មិនរបស់យើងចូលរួមជាមួយនឹងការផ្សាយបន្តពិសេសចាអូខេចាអូខេចាអរគុណចានអូចាមានអ្នកចូលរួមជាបន្តបន្តហើយចាអូខេបងម៉ាលីនចាសួស្ដីចាសួស្ដីទាំងអស់គ្នាផងដែរចាហើយបងប្អូនទាំងអស់គ្នាអាចជួយខមមិនមកចាបងអូបងពិសីចាសួស្ដីទាំងអស់គ្នាចាហើយរូបភាពនឹងសំឡេងយ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នាចា Sounds very good okay ចាអូខេចាបងប្អូនទាំងអស់គ្នាហើយស្មើនឹងថ្មីណាបងប្អូនទាំងអស់គ្នាចាបាទច្បាស់ហើយបងសំឡាញ់ចាអូចូលរូបភាពយ៉ាងម៉េចដែរចាអាចមើលឃើញច្បាស់ពួកអ៊ីវទៀតខ្ញុំនឹងអញ្ជើញវាគ្មិនរបស់យើងមកអញ្ជើញចូលរួមហើយប្រហែលបើសិនជារូបភាពល្អអត់អីយើងអាចដំណើរការជាមួយនឹងការសន្ទនាជាមួយនឹងវាគ្មិនរបស់យើងបានចាហើយបងប្អូនទាំងអស់គ្នាចាដែលចូលរួមចាជួយ share ម្នាក់មួយមកចាដើម្បីឲ្យបងប្អូនយើងដែលគាត់អត់ទាន់បានដឹងជ្រាបពីព័ត៌មាននេះចាឲ្យគាត់បានដឹងផងចាអូខេបងប្អូន share ម្នាក់មួយមកណាចាអរគុណច្រើនបងរដ្ឋា Valentine Sky Valentine Sky ចាអរគុណច្រើនបងច្បាស់អូខេចាសិតតអរគុណច្រើនចាអរគុណចាអូខេអានិញខ្ញុំចាសន្យាជាមួយនឹងបងប្អូនថាជួបគ្នាម៉ោង9កន្លះបន្តែយឺតប្រហែលជាជាង10នាទីចាសដោយសារតែមករៀបចំអត់តន់ហើយជាមួយនឹងកាមេរ៉ាចាសគឺតឯងនឹងនៅកំពុងតែរៀបចំការផ្សាយបន្តនេះចាស់គឺមានតែឯងដូច្នេះរៀបចំជើងកាមេរ៉ាហើយចាំមិញមុននឹងដាក់ឲ្យស្រាប់តែកាមេរ៉ានេះវាដាក់ទៅវាអត់សូវត្រូវជាមួយនឹងទូរស័ព្ទនឹងខ្ញុំចាអញ្ចឹងវាចិត្តតែលោតអត់ចិត្តតែលោតមកហើយវានៅអត់នឹងអូខេអញ្ចឹងនឹងខ្ញុំឡាយបែបនឹងតែម្ដងចា natural ចឹងតែម្ដងកុំឲ្យមានការរំខានអ្នកបងប្អូនទាំងអស់គ្នាចាអញ្ចឹងជើញចូលរួមជាមួយខ្ញុំទាំងអស់គ្នាផងដែរចាហើយដូចជាបងប្អូនបានជ្រាបខ្លះដែរហើយនៅក្នុងព័ត៌មានដែលនាងខ្ញុំផ្សព្វផ្សាយរយៈពេលជាងមួយសប្ដាហ៍នេះចាបងប្អូនទាំងអស់គ្នាហើយប៉ិតថាគួរឲ្យចាគួរឲ្យមានមោទនភាពមែនតើចាសម្រាប់បងប្អូនដែលរស់នៅក្នុងប្រទេសកូរ៉េនេះចាឃើញថានាងខ្ញុំផ្សព្វផ្សាយមើលតាំងពីថ្ងៃទី29ឥឡូវមកដល់ថ្ងៃនេះ9ថ្ងៃយើងគិតថាប្រហែលជា10ថ្ងៃបន្តិចតួចចាមានបងប្អូនចុះឈ្មោះសឹងតែមើលការរំពឹងទុករបស់នាងខ្ញុំចាគឺវាហួសអ្វីដែលខ្ញុំរំពឹងទុកតែម្ដងចាគឺពួកគាត់អញ្ជើញចូលរួមជាក្រុមហើយឥឡូវហ្នឹងយើងទទួលបានជិត100នាក់ហើយបងប្អូនយើងបានជាង50នាក់ហើយចាហើយចំនួនកំណត់ដូចខ្ញុំបាននិយាយអញ្ចឹងនៅមុនថ្ងៃទី15បើសិនជាបងប្អូនចុះឈ្មោះពេញហើយអញ្ចឹងការផ្ដល់ជូនពិសេសនឹងខ្ញុំនឹងធ្វើការមកចប់មុនថ្ងៃទី15ចាអូខេហើយអរគុណមែនទែនសម្រាប់មកការចូលរួមរបស់បងប្អូនទាំងអស់គ្នាចាយើងនឹងខ្ញុំនឹងបន្តជាមួយនឹងបងប្អូនហើយបងប្អូននឹងនៅជាមួយនឹងខ្ញុំចាហើយជាដំបូងសូមបងប្អូនជួយ share ម្នាក់មួយមកចាដើម្បីឲ្យបងប្អូនយើងចូលរួមបានច្រើនដើម្បីចូលទៅស្ដាប់វាគ្មិនរបស់យើងតែថ្ងៃនេះគាត់មានអ្វីចែកគំលែកជូនពួកយើងហើយនឹងខ្ញុំជម្រាបថាវាគ្មិនរបស់យើងពីររូបនោះជាអ្នកណាចាហើយវាគ្មិនដែលយើងនឹងចូលរួមជាមួយយើងថ្ងៃនេះចាគឺលោកបណ្ឌិតគឹមហៀងហើយនឹងលោកព្រឹបកុលផងដែរចាហើយនឹងឃើញថាលោកទាំងពីរសិតតែជាបើនិយាយទៅតារាល្បីនៅស្រុកខ្មែរចាអូខេចាវាគ្មិនរបស់យើងទីមួយគឺលោកបណ្ឌិតគឹមហៀងចាគឺគាត់ជាអគ្គនាយកក្រុមហ៊ុនខ្មែរ Real Estate និងជាប្រធានសមាគមវិនិយោគនិងភ្នាក់ងារអចលនទ្រព្យកម្ពុជាហើយលោកព្រឹបកុលគឺជាអគ្គសទូតសន្តិភាពនៃសហសម្ព័ន្ធសន្តិភាពសកលលោកចា
ហើយថ្ងៃនេះផងដែរនាងខ្ញុំពិតជាមានមោទនភាពហើយពិតជាមានភាពរីករាយមែនទែននៅក្នុងការអញ្ជើញចាស់គាត់បានមកចូលរួម live របស់នាងខ្ញុំចាអរគុណមែនទែនសម្រាប់ការផ្តល់ឱកាសដ៏ល្អថ្ងៃនេះចូលរួមជាមួយនឹងនាងខ្ញុំផងដែរអញ្ចឹងបងប្អូនមកជួយ share ម្នាក់មួយមកដើម្បីធ្វើឲ្យការ view ឬក៏អ្នកមើលរបស់យើងបានចូលច្រើនចាអូខេបងប្អូនទាំងអស់គ្នាចាហើយបងប្អូនទាំងអស់គ្នាកំពុងធ្វើអីដែរស្មាននេះចាហើយដល់កំពុងតែសម្រាប់ពីការងារហើយមកទៅម៉ោង9កន្លះហើយអូខេចា View Music តិចដើម្បីឲ្យមានគេហៅ power នៅក្នុងការនិយាយចាអូខេចាអូខេមុននឹងនាងខ្ញុំធ្វើការអញ្ជើញវាគ្មិនយើងមកចូលរួមចាប្រហែលជាវាគ្មិនយើងប្រហែលជាគាត់អាចនឹងថ្មីនឹងដំបូងសម្រាប់គាត់ដោយសារតែគាត់អត់បានអត់ខ្លាំងអបិសោតពីមុនទេចានៅក្នុងការlive ផ្ទាល់និយាយគ្នាផ្ទាល់នៅក្នុង Facebook នេះហើយពិសេសទៀតគឺសម្រាប់បងប្អូនដែលគាត់និងសម្រាប់ដែលឥឡូវនេះសម័យលើ Facebook របស់យើងគឺ update ច្រើនមែនតើអញ្ចឹងពេលខ្លះគាត់អត់សូវមានពេលនៅក្នុងការ update អញ្ចឹងធ្វើឲ្យពិនិត្យមើលទៅលើការ update របស់ Facebook អញ្ចឹងធ្វើឲ្យគាត់មានការតាម Facebook អត់តន់ដូចនឹងខ្ញុំជាដើមអូខេអរគុណចាអរគុណច្រើនអូខេនឹងខ្ញុំមុននឹងជួបគាត់នឹងខ្ញុំសូមអើយបង្ហាញអំពីការ live បន្តិចពីពួកអីចំណងជើងនេះខ្ញុំបង្ហាញថាគឺការជួបជាមួយនឹងវាគ្មិនរបស់យើងពីររូបចាគឺលោកមនិតគឹមហៀងហើយនិងលោកព្រឹបកលនៅក្នុងការអញ្ជើញមកប្រទេសកូរ៉េរបស់លោកចានៅថ្ងៃទី23 24ខែ9យើងថ្ងៃបុណ្យជួសសុខហ្នឹងចានៅតំបន់សុវណ្ណតែម្ដងចាហើយបងប្អូនឬបងប្អូនបានដឹងព័ត៌មានកន្លងមករួចជាស្រេចទៅហើយហើយសម្រាប់ប្រធានបទដែលក្តៅកគុតសម្រាប់បងប្អូនដែលនឹងចូលរួមជាមួយនឹងគាត់នៅថ្ងៃទី23 24ហ្នឹងចាគឺទី1គឺយើងចង់និយាយពីបញ្ហាអចលនទ្រព្យនៅកម្ពុជាហើយនឹងចំណុចមួយទៀតគឺយើងនឹងនិយាយជាមួយនឹងតំណែងតំណងក៏ដូចជាការនិយាយជាសាធារណៈចាស់ពិសេសយើងពង្រឹងទៅលើសមត្ថភាពអ្នកដឹកនាំចាគឺដឹកដែលប្រធានបទហើយនឹងការរៀននេះគឺយើងសិក្សាជាមួយនឹងលោកគ្រូព្រៀបកលចាអរគុណច្រើនមែនទែនចាសម្រាប់ការចូលរួមចាហើយបងប្អូនទាំងអស់គ្នាបាន share ហើយណាចាអូខេខ្ញុំ say wow មួយសិនអូខេអូ Facebook update ទៀតហើយនឹងខ្ញុំប្រហែលជានឹងទៅនេះបន្តិចអូខេអញ្ចឹងយើងជួបជាមួយនឹងលោកគឹមលោកបណ្ឌិតគឹមហៀងតាមម្ដងបាទឃើញមកព្រៀបកុលនៅលោកគ្រូព្រៀបកុលគាត់កំពុងតែចូលរួមអញ្ចឹងមកខ្ញុំ message ទៅសួរ idol របស់ខ្ញុំពីសិនចាអូខេអូខេចាអូខេអរគុណច្រើនសម្រាប់ការចូលរួមទាំងអស់គ្នាផងដែរហើយបងប្អូនទាំងអស់គ្នាជួយ share ម្នាក់មួយមកចាអូខេចាលោកគ្រូអូខេអូខេអូខេអរគុណចិនដាអរគុណច្រើនចាអូខេខ្ញុំ message ទៅសិនអូអរគុណចាបងកំពុងតែមេសេចទៅគាត់តិចចាហើយបងប្អូនដែរកំពុងតែចូលរួមអាចមានជា comment ឬក៏អាចមានជាសំណួរចាអាចសួរបាននៅពេលដែលគាត់ធ្វើការបកស្រាយចាចាសសួស្តីបងប្អូនទាំងអស់គ្នាចាសសួស្តីចាសសួស្តីចាសសួស្តីអូអត់ឃើញលោកគ្រូចូលទេចាខ្ញុំមេសេចទៅគាត់នេះសិនណាចាអូខេអ
អរគុណច្រើនអរគុណចាអរគុណច្រើនហើយបងប្អូនទាំងអស់គ្នាជួយ share ម្នាក់មួយមកចា share ឲ្យនៅចាបើអត់ share ខ្ញុំបញ្ចប់ដំណឹងឯងចឹងណាយើងបាក់ជួបវាគ្មានអីទេអូខេអូខេអូខេអឺខ្ញុំជំរាបសួរបងអឺបងលោកបងលោកលោកគ្រូប្រៀបកូនអាច message ជាមួយនឹងខ្ញុំតិចបានទេថាបើមុននឹងអាចមើលព្រួយខ្ញុំតាក់តងទៅលោកគឹមហៀងអត់បានទេអញ្ចឹងខ្ញុំអាចសុភាបងមុនបានទេព្រួយរបៀបរយៈថ្ងៃនេះគឺលោកបណ្ឌិតគឹមហៀងហើយបន្តបានបងអញ្ចឹងបើសិនជាខ្ញុំពិបាកក្នុងការតំណងទៅលោកគ្រូគឹមហៀងអញ្ចឹងខ្ញុំអាចតាក់តងជាមួយបងមុនបានទេបងបើសិនជាអូខេបងអាច comment នៅក្នុង Messenger ខ្ញុំបានអរគុណច្រើនអញ្ចឹងបងប្អូនណាដែលគាត់ចង់សួរសំណួរក៏គាត់ចង់មានមតិយោបល់នៅក្នុងការ live នេះចាអាច live បានណាចាអាចបញ្ជាក់ជាសំណួរមកចាំខ្ញុំគាត់ទុកឲ្យបើសិនជាមានឱកាសខ្ញុំនឹងឲ្យវាគ្មិនរបស់យើងឆ្លើយចាអូខេអូខេអធិស្ឋានបង red mat ផងចាបងសូមអធិស្ឋានបងណានាងមិនមែនជាការតាក់ទងជាមួយនឹងនេះទេសូមអធិស្ឋានបងសូមបើសិនជាបងស្ដាប់បានចាសូមអញ្ជើញនេះមិនមែនជាកម្មវិធី line និយាយអំពីរឿងចិត្តទេចានេះគឺជាកម្មវិធីបង្ហាញអំពីការចូលរួមរបស់លោកបណ្ឌិតគឹមហៀងនិងលោកព្រៀបកូននៅក្នុងប្រទេសកូរ៉េចាអញ្ចឹងអធិស្ឋានបងចាសូមបងអាចអរគុណសម្រាប់ការចូលរួមប៉ុន្តែនេះមិនមែនជាកម្មវិធីនៅក្នុងការជជែកវិញ្ញាជារឿងនឹងទេណាបងណាអធិស្ឋានផងបងចាអូខេចាអញ្ចឹងយើងបន្តជាមួយនឹងការ live របស់យើងបន្ថែមទៀតចាដោយសារតែលោកគ្រូគឹមហៀងគាត់រត់ចោលខ្ញុំអត់ហើយអូខេនិយាយលេងទេចាអូខេអញ្ចឹងឲ្យលោកគ្រូភិបក៏អាចជួយcommand នៅលើនេះបន្តិចមកនឹងខ្ញុំនឹងធ្វើការ invite ទៅធ្វើការ call ទៅណាចាយើងខ្ញុំបន្តិចអូខេចាសួស្តីចាអរគុណច្រើនមែនតើបណ្ដោះបណ្ដាពីអ្វីដែរបងចាអរគុណបងអើយសុខខេម៉ាចាអរគុណសម្រាប់កម្មវិធីដែលនាងខ្ញុំធ្វើការរៀបចំហ្នឹងគឺយើងធ្វើការរៀបចំនៅក្នុងប្រទេសកូរ៉េនៅថ្ងៃទី23 24ខែ9ណាបងគឺយើងមានកម្មវិធីបណ្ដោះបណ្ដាដល់បងប្អូនពលកករបស់យើងចាដែលយើងទីមួយយើងតាក់ទងជាមួយនឹងអាចារ្យការវិស័យក្នុងកម្មវិធីយុគទៅលើអចរណៈទ្រព្យនៅក្នុងប្រទេសកម្ពុជាហើយនឹងមកចំណុចទីគឺយើងនិយាយអំពីទំនាក់ទំនងជាពិសេសទីគឺយើងចង់បង្ហាញឲ្យបងប្អូនទាំងអស់គ្នានៅក្នុងប្រទេសកូរ៉េហ្នឹងចាមានសិល្បៈនៅក្នុងការនិយាយបែបសាធារណៈចាអូខេអាយដងខ្ញុំចូលរួមហើយចាអញ្ចឹងយើងជួបជាមួយនឹងលោកបណ្ឌិតគឹមហៀងតែម្ដងចាហើយលោកបងប្រៀបកុលអនុញ្ញាតឲ្យនាងខ្ញុំជួបជាមួយនឹងលោកបណ្ឌិតគឹមហៀងបន្តិចសិនហើយនាងខ្ញុំនឹងធ្វើការជួបជាមួយនឹងលោកគ្រូវិញចាអរគុណច្រើនអូខេខ្ញុំខ្ញុំបងប្អូនទាំងអស់ជួយ share ទាំងអស់គ្នាណាជាមួយនឹងព័ត៌មាននេះចាអូខេខ្ញុំចាប់ឈ្មោះអូខេបងចាចំណែកហើយអញ្ចឹងចូលរួមជាមួយនឹងខ្ញុំហើយនឹងជាមួយនឹងលោកបណ្ឌិតគឹមហៀងទាំងអស់គ្នាណាហើយសូមបញ្ជាក់ទៀតលោកបណ្ឌិតគឹមហៀងគឺជាអគ្គនាយកក្រុមហ៊ុនខ្មែររីអេសេតនិងជាប្រធានសមាគមអ្នកវិទ្យាតម្លៃនិងភ្នាក់ងារអចលនទ្រព្យកម្ពុជាផងដែរចាជំរាបសួរលោកគ្រូជំរាបសួរសុខសប្បាយសូមទោសបើកាពាក់អាយឺតដែរព្រោះឥឡូវនៅផ្ទះពងនៅផ្ទះចាំពាក់អាយឺតដែរណាចាអត់បញ្ហាទេលោកគ្រូចាអរគុណច្រើនមែនទែនសម្រាប់ការចូលរួមថ្ងៃនេះផងដែរហើយលោកគ្រូប្រសាទបាយហើយនេះដែរពីការងារទៅហើយក៏មកផ្ទះមួយទឹកហូបបាយហើយឥឡូវនេះកំពុងឲ្យមើលទូទាស់នេះកំពុងឲ្យមើលទូទាស់រឿងចិនណាហើយពេលអាយុទាំងនេះក៏ឆេតទៅដែរសុខសប្បាយគ្នាណាចាអត់អីទេលោកគ្រូចាចាអញ្ចឹងលោកគ្រូបងប្អូនយើងទស្សនាកំពុងតែទស្សនាអញ្ចឹងសូមអធិស្ឋានលោកគ្រូជួយណែនាំខ្លួនបន្តិចចាំមុននឹងនាងខ្ញុំធ្វើការសម្ភាសលោកគ្រូខ្ញុំឈ្មោះគឹមហៀងហៅគឹមហៀងទៅគេស្គាល់ច្រើនភាគច្រើនតើទៅការងារដីធ្លីព្រោះអីនិយាយទៅនិយាយច្រើនមិនថានៅពេញយើងឬក៏តាមភាគច្រើនតែពេញយើងនិយាយតាមស្កតជាឡៃតាមក្រុមហ៊ុនមួយចំនួនគេនិយាយតែនិយាយដែរហើយបើយើងនិយាយសោះក្រៅបសាញុំកាន់តំណែងតំណែងយើងគឺតំណែងជាតិនិយាយថាតំណែងតំណាងវិស័យដីធ្លីស្រុកខ្មែរមកខ្ញុំកាន់ជាប្រធានដីធ្លីស្រុកខ្មែរផងហើយឆ្នាំហ្នឹងកាន់ជាប្រធានសមាគមដីធ្លីអាស៊ានទៀតដល់ពេលអញ្ចឹងយើងដើរទៅប្រទេសច្រើនហើយពេលដែលខ្ញុំទៅនិយាយហ្នឹង
អត់មានទៅនិយាយរឿងអីផ្សេងក្រៅពីរឿងបើយើងនិយាយមែនទៅគឺយើងច្រៀងចម្រៀងដីធ្លីបរទេសស្រាប់ណាយើងនិយាយពីចំណុចខ្លាំងចំណុចល្អរបស់សេដ្ឋកិច្ចខ្មែរយើងឲ្យបរទេសគេដឹងគេស្គាល់គេក៏មកដល់អានឹងការងារប្រចាំជាប្រចាំដូចខ្ញុំមួយឆ្នាំហ្នឹងខ្ញុំដើរទៅស្រែក្រៅហើយជាឆ្នាំហ្នឹងដូចជា5ទៅ6 10ជើងនេះឆ្នាំហ្នឹងដើរច្រើនទៅបរទេសហើយឥឡូវហ្នឹងដូចសន្យាខ្ញុំមករាថាឆ្នាំហ្នឹងខ្ញុំទៅមួយជើងដល់ពេលអញ្ចឹងជើងចំខែ9ហ្នឹងវាខើតប៉ុន្តែទៅបានទៅបានគាត់ថាវាមិនពេញលេងអញ្ចឹងព្រោះឲ្យវាចប់ការពាក្យច្រើនណាបាទចាចាដោយសារតែឃើញថាបងប្អូននៅក្នុងប្រទេសកូរ៉េយើងបច្ចុប្បន្ននេះគឺគាត់ចង់ជួបលោកគ្រូច្រើនមែនតើហើយគាត់ចង់នឹងថាតើនៅក្នុងចុងឆ្នាំ2000ដើមឆ្នាំ2018ចុងឆ្នាំ2018នេះមានអ្វីកើតឡើងសម្រាប់វិស័យអចលនទ្រព្យនៅកម្ពុជាអញ្ចឹងណាលោកគ្រូចាអញ្ចឹងនឹងខ្ញុំចង់ភ្ជាប់ជាមួយនឹងសំណួរនេះដែរតើនៅថ្ងៃទី23ខែ9យើងនៅថ្ងៃបុណ្យវិស្សមកាលថ្ងៃឈប់បុណ្យប្រទេសកូរ៉េនេះតើអើយលោកគ្រូមានអ្វីពិសេសសម្រាប់ចែកម្លែកទៅដល់បងប្អូននៅក្នុងប្រទេសកូរ៉េយើងពីព្រោះអីគាត់ថាលោកគ្រូមកពីម្ដងហីនេះជាលើកទី3មិនចឹងទេណាចាតើមានអ្វីចាក់ឲ្យចាក់ចំបេះដូងគាត់នៅថ្ងៃនោះទេអើយលោកគ្រូចាខ្ញុំអាចនិយាយថានៅប្រទេសកម្ពុជាយើងអ្នកមាននៅសក់ខ្មែរយើងប្រហែលជាមិនខំ 70% គឺមានអាសាដីធ្លីណាកម្ពុជាយើងប្រទេសមួយដែលខ្វះដីធ្លីចា៎អញ្ចឹងថ្ងៃ23ដែលខ្ញុំនិយាយតែ3ចំណុចសំខាន់ទេប៉ុន្តែចំណុចមួយមួយវាវែងឆ្ងាយដែរណាចំណុចទី1នេះខ្ញុំចង់លើកជាឧទាហរណ៍និយាយពីអតីតកាលចុះរយៈពេល10 20ឆ្នាំមុនចាំទៅដីធ្លីយើងចាប់ផ្ដើមមានបរទេសមកទីឆ្នាំ91មុន91យើងដែលស្អីមានបរទេសហើយតប89ដល់91យើងទៅថាសម័យអន្តរកាលដល់91ទៅយើងមានបរទេសមកទីដីអញ្ចឹងខ្ញុំចង់រំលឹកថាកាលពី20ឆ្នាំមុន20ឆ្នាំមុនហ្នឹងមនុស្សជាច្រើនហ្នឹងគាត់បានផលប្រយោជន៍ខ្លះជាមានអាសាដីធ្លីដាសាអីអញ្ចឹងយើងលើកបបសំ20ឆ្នាំមុនហ្នឹងមនុស្សមួយចំនួនគាត់មានដាសាដីធ្លីគាត់មានយ៉ាងម៉េចចង់និយាយថា20ឆ្នាំគាត់ធ្វើម៉េចបានខ្លះជាអ្នកមានបច្ចុប្បន្ននេះបើយើងនិយាយទៅអ្នកខ្លះគឺសង្កថា3តមិនបាច់រស់ស៊ីក៏ខ្លះជាអ្នកមានដែរពួកគាត់ចំណេញដីធ្លីហើយទ្រព្យសម្បត្តិគាត់រាប់លានរាប់សិបលានណានិយាយលើច្រើនមែនតើហ្មងអញ្ចឹងគឺបើសិនគាត់ជិះគ្រប់គ្រងហ្នឹងសង្កថាកូនចៅគាត់3តមិនបាច់ទៅរស់ស៊ីក៏មានលុយចាយដែរអញ្ចឹងពួកគាត់20ឆ្នាំមុនក៏បានធ្វើរឿងមួយចំនួនដែលមនុស្សច្រើនក៏អត់ដឹងអ្នកខ្លះក៏អត់ដឹងទៅថាធ្វើការរោស៊ីតាមទីដេកលីអញ្ចឹងគាត់ធ្វើការធម្មតាដល់ពេលគាត់មើលទៅគាត់រោស៊ីខំប្រឹងមិនគាត់មានអ្នកខ្លះរោស៊ីល្មមមសល់លុយ 4-5,000 មើលទីដេកអ្នកខ្លះរោស៊ីល្មម 4-5,000 គាត់ទីដេកដល់ពេលឥឡូវ20ឆ្នាំក្រោយគាត់មិនមានទេរកការងារគាត់ប្រាក់ខែសមរម្យរោស៊ីធម្មតាបើទោះសម្បត្តិគាត់ 4-10 លានដុល្លារអញ្ចឹងខ្លះមានតែចាំ20ឆ្នាំមុនហ្នឹងគឺមនុស្សមានអីមិនហើយឥឡូវហ្នឹងបច្ចុប្បន្នបើយើងនិយាយមែនទៅវិស័យដេតលីនៅភ្នំពេញរងថ្ងៃហ្នឹងគឺច្រើនមែនទេមនុស្សជាច្រើនក៏សម្រាប់មួយវិស័យហ្នឹងហើយអ្នកខ្លះសួរថាចុះបើគេមកច្រើនគេមកបែកលះបង់កម្មចំនួនមកដេតលីវាយ៉ាងម៉េចខ្ញុំថានៅក្នុងអាបរិបទទីសាសេរីហ្នឹងយើងហាមគាត់គេមិនបើសិនជាគេចង់មករោស៊ីដេតលីសំខាន់ឲ្យគេធ្វើតាច្បាប់ហើយគេមកតើយើងមិនហាមគាត់គេណាដោយអ្នកខ្លះគាត់ធ្វើជាគ្រូពេទ្យអ្នកខ្លះធ្វើជាមេធាវីអ្នកខ្លះទៅជាតួកនអ្នកខ្លះទៅជាអង្គសញ្ញើអ្នកខំទេគាត់ចង់រកស៊ីដេតលីខ្ញុំថាដូចជាមិនយល់តោះទេគេមកក៏មកសំខាន់ឲ្យគេធ្វើទៅសោះច្បាប់ហ្នឹងណាបើថាគាត់ពូដូចលោលក់អានោះមានដីឲ្យគេទៅបើគាត់សង់ផ្ទះធ្វើផ្ទះឲ្យគេពិតធ្វើប្លង់ឲ្យគេពិតអានោះអត់អីទេអញ្ចឹងបច្ចុប្បន្នមានដូចជាច្រើនគាត់កំពុងតែធ្វើស៊ីដេតលីហ្នឹងអញ្ចឹងខ្ញុំចំណុចទីមួយដែលខ្ញុំនិយាយគឺអតីតកាលនៃវិស័យដេតលីសក់ខ្មៃ20ឆ្នាំមុនហ្នឹងតាមមនុស្សជាច្រើនគាត់ធ្វើម៉េចបានឥឡូវនេះគាត់មានចំណុចទី2ដែលខ្ញុំនិយាយដែរចំណុចទី2ចាចាចាគឺយ៉ាងណាឥឡូវដល់មិនពេញមនុស្សយើងកំពុងធ្វើអីនេះអ្នកខ្លះក៏កំពុងធ្វើការងារច្រើនក៏បានផលយ៉ាងដូចលីប៉ុន្តែអ្នកខ្លះធ្វើអីជោគជ័យដល់ពេលងៀមអត់លិចក្រអត់លិចក៏មានដែរអញ្ចឹងគឺបច្ចុប្បន្នភាពនៅវិស័យទីទេកម្ពុជាយើងហើយចំណុចចុងក្រោយដែលខ្ញុំនិយាយគឺយើងនិយាយអំពីតើ10 20ឆ្នាំក្រោយវិស័យទីលីសក់ខ្មែរយ៉ាងម៉េចយើងនិយាយពីអនាគតកាលនៅវិស័យទីទេកម្ពុជាយើងអញ្ចឹងចំណុចសំខាន់ហ្នឹងអូល្អមែនតើលោកគ្រូចា៎ចំណុចសំខាន់អតីតកាលបច្ចុប្បន្នភាពនិងអនាគតកាលហើយមួយទៀតក៏ខ្ញុំចង់និយាយទាក់ទងនឹងបងប្អូនពលករនៅកូរ៉េដែរហេតុអ្វីបានជាគេជាខ្ញុំទៅនិយាយប្រទេសលីហេតុអ្វីបានជាមានក្រុមមុនជាច្រើនគាត់យកគាត់សង់ផ្ទះនៅភ្នំពេញក៏លក់នៅសង់ផ្ទះនៅស្រុកខ្មែរក៏លក់នៅកូរ៉េអ្នកខ្លះពូដោយលោនៅស្រុកខ្មែរមិនលក់នៅកូរ៉េអ្នកខ្លះក៏ធ្វើការមួយចំនួនប៉ុន្តែកន្លងទៅកូរ៉េអញ្ចឹងអាពេលខ្ញុំទៅនេះខ្ញុំប្រហែលជាថាបចំណេញដែរថាហេតុអ្វីបានជាមានមនុស្សច្រើនក៏ចង់ទៅយករបស់លក់នៅកូរ៉េហើយតើចំណូលដែលកូរ៉េដែលបងប្អូនពលករកូរ៉េហ្នឹងរកមកហ្នឹងចូលដល់សង្គមអ្វីខ្លះ
យើងខ្ញុំនិយាយថាចំណុច5ចំណុចសំខាន់ដែលបច្ចុប្បន្នចំណុចមួយមួយខ្ញុំនិយាយលម្អិតព្រោះអីពេលដែលម្ដងនេះតើខ្ញុំនិយាយលម្អិតឲ្យអ្វីដែលខ្ញុំចង់សង្កេតគន់ហ្នឹងគឺតកតទៅនឹងបងប្អូននៅកូរ៉េនិងដីធ្លីសោះខ្មែរព្រមទាំងការរស់ស៊ីក្នុងដីធ្លីដែលខ្ញុំនិយាយច្រើនប៉ុន្តែនិយាយឲ្យខ្ញុំអត់មានអីទៅលក់ទេណាខ្ញុំទៅយើងនិយាយតែរឿងចំណេះដឹងសាស្ត្រសាខ្ញុំទៅនិយាយនៅកូរ៉េហ្នឹងលើកទី3ហើយគឺអត់មានដីលោទេសល្វេឬក៏ជាស្អីទៅលក់គឺអត់សោះហ្មងនឹងជាច្បាស់បាទចាអរគុណមែនទែនសម្រាប់ការបកស្រាយក្បោះក្បាយបំផុតសម្រាប់ប្រធានបទនៅថ្ងៃទី23ដែលមានលោកគ្រូលោកបណ្ឌិតគឹមហៀងធ្វើការបកស្រាយដែលផ្ទាល់ផងដែរចាបន្ថែមនឹងនេះផងដែរនឹងខ្ញុំមានសំណួរមួយទៀតសួរទៅកាន់លោកបណ្ឌិតដែរគឺនៅក្នុងចុងឆ្នាំ2018នេះឃើញថាមានបងប្អូនយើងនៅកូរ៉េគឺគាត់ច្រាស់ច្រានមែនទែនទី1គាត់ចង់ទិញដីនឹងហើយគាត់ចង់ធ្វើការវិនិយោគទៅលើក្រុមហ៊ុនអចរណៈទ្រព្យខ្លួនគាត់បើក្រុមហ៊ុនហើយប៉ុន្តែមុននឹងគាត់សម្រេចចិត្តនឹងគាត់ដូចការសម្រេចចិត្តរបស់គាត់ដូចមានថាគាត់មានការព្រួយបារម្ភថាខៃលោអាចថានឹងមានការបោះឆ្នោតមានការផ្លាស់ប្ដូរយ៉ាងណាយ៉ាងណីអីចឹងណាតើការព្រួយការរបស់គាត់ហ្នឹងតើវាត្រឹមត្រូវដែរទេឬក៏វាមានការប្រែប្រួលហានិភ័យអ្វីទេនៅចុងឆ្នាំ2018ហើយនឹងដើមឆ្នាំ2019មកយើងលោកបណ្ឌិតចាស់ធម្មតានៅពេលដែលគាត់ធ្វើការនៅកូរ៉េគាត់ប្រាក់ខែ23ខ្លះធម្មតាគាត់ធ្វើការកូរ៉េអញ្ចឹងប្រាក់ខែគាត់សមរម្យអញ្ចឹងក៏ឃើញគេមានបានអសាធិលីគាត់ចង់តាមគេអានឹងវាខុសហ៎ធម្មតាដល់ឃើញគេមានយើងចង់មានដែរប៉ះសំខាន់យើងមានយ៉ាងម៉េចណាយោបល់ខាងខ្ញុំបើសិនជាគាត់ចង់មានហើយគាត់ទៅបើកក្រុមហ៊ុនដីធ្លីខ្លួនឯងហើយក៏រំពឹងថាមួយឆ្នាំពីរឆ្នាំខាងមានឬមិនអាចទេយោបល់ខ្ញុំគួរថាជ្រោកកោក្រុមហ៊ុនដីធ្លីសោះច្បាប់មួយណាអត់ទៅដល់ពេលដែលគាត់ធ្វើការនោះគាត់អាចវិនិយោគជាមួយគម្រោងណាច្បាស់លាស់តើប្រូអីយើងមិនអាចនិយាយថាគម្រោងមួយជាគម្រោងខ្យល់គម្រោងមួយក្រុមពិតយើងអត់ហ៊ាននិយាយណាគាត់ថាជារួមពេលដែលគាត់ចង់វិនិយោគគាត់មើលសិនគម្រោងនោះគាត់អត់ហើយស្នើដែរអ្នកដែលលក់បើចង់និយាយថាលក់ផ្ទះឲ្យផ្ទះលក់ដីអីចឹងណាគាត់វាយកចង់គម្រោងទៅវាគួរហើយបើថាគាត់ចង់ថាជាម្ចាស់ក្រុមហ៊ុនដីធ្លីហ្មងខ្ញុំគាត់ថាវាដូចមិនតន់ដល់ពេលទេបើគាត់មកគាត់គួរតែចូលរួមជាមួយក្រុមហ៊ុនសោះច្បាប់មួយណានៅសក់ម៉ាក់និយាយថាជ្រោកក្រៅហ៊ុនគេមួយនៅអាមេរិកខ្ញុំនិយាយពីអាមេរិកចឹងអាមេរិកគឺភាគច្រើនគេអាចចូលចាប់ធ្វើម្ចាស់ក្រុមហ៊ុនទេគេចូលចិត្តយកអាជ្ញាប័ណ្ណហើយជ្រោកក្រុមម្លប់របស់ក្រុមហ៊ុនដីធ្លីសោះច្បាប់មួយណាហើយគាត់ធ្វើដូចជាម្ចាស់ចឹងអញ្ចឹងបានខ្ញុំនិយាយថាមិនប្រម៉ូតទេខ្ញុំយកអាក្រុមហ៊ុនអាមេរិកមួយ Keller William Realty មកសក់ខ្មែរហ្នឹងក្រុមហ៊ុនហ្នឹងគឺវាសំស្រោចចំពោះមនុស្សដែលចង់ខ្លះជាម្ចាស់ជីវកម្មក្រុមហ៊ុនហ្នឹងបើយើងនិយាយទៅគឺអ្នកដែលចង់អ្នកខ្លះជាម្ចាស់ក្រុមហ៊ុនចូលនៅក្នុង Keller William នោះត្រូវមកព្រោះអីអ្នកដែលចូលក្នុងហ្នឹងមិនមែនជាបុគ្គលិកទេភាគច្រើនគាត់ជាម្ចាស់ជីវកម្មហើយពេលដែលខ្ញុំទៅនិយាយក៏ខ្ញុំនិយាយ Keller William ស្ដាប់ដែរថា system ហ្នឹង head away បានជាក្រុមហ៊ុនប្រកាសឡើង35ឆ្នាំក្រុមតែឆ្នាំ2017ក្រុមហ៊ុន Keller William នៅលើភពលោកហ្នឹងគាត់រក commission បាន $1,000ជាង $1,000 commission ដែលក្រុមហ៊ុន Keller William ហ្នឹងរកបានក្នុងឆ្នាំ2017អញ្ចឹងក្រុមហ៊ុនហ្នឹងបើយើងនិយាយទៅគឺលក់សាហាវហ្មងហើយអ្នកដែលចូល Keller William សុទ្ធតែប្រកែពិសេសគឺអ្នកខ្លះគាត់ថាគាត់ចេះដែរគាត់អត់ចង់ធ្វើការគេយកប្រាក់ខែទេប៉ុន្តែបើសិនឲ្យគាត់បើកក្រុមហ៊ុនហ្មងក៏អត់មានលុយទេចា៎គាត់បើកជាក្រុមហ៊ុនមួយត្រូវការលុយដល់200,000 400,000ក៏មានលុយទេហើយប៉ុន្តែបើធ្វើការគេអត់ក៏អត់ចង់ចង់ថាជាម្ចាស់ក្រុមហ៊ុនអត់ដើមទុនបើកប៉ុន្តែបើធ្វើការគេអត់ចង់មក Keller William មកត្រូវហើយព្រោះ Keller William ហ្នឹងគឺកលែងដែលទទួលមនុស្សដែលចង់ខ្លាចជាម្ចាស់ក្រុមហ៊ុនប៉ុន្តែអត់មានលុយបើកហើយអត់ចង់ធ្វើការគេហើយនៅក្នុង Keller William អ្នកដែលរកលុយបានច្រើនជាងគេគឺ AJ ហ្នឹងហ្មងបើគាត់ចូលនៅក្នុង Keller William អ្នករកលុយបានច្រើនគឺគាត់ហ្នឹងហ្មងខ្ញុំនិយាយមែនទេខ្ញុំយក Keller William មកហ្នឹងមិនមែនដើម្បីស្អីខ្លួនឯងទេខ្ញុំយកមកដើម្បីជួយវិស័យដីធ្លីសក់ខ្មែរយើងឯងអ្នកខ្លះគាត់ប្រកែគាត់អត់ចង់ធ្វើការយកប្រាក់ខែប៉ុន្តែបើឲ្យគាត់បាក់ក្រុមហ៊ុនអត់លុយមក Keller William កន្លែងហ្នឹងគឺអ្នកឯងអស់គ្នាជាម្ចាស់ក្រុមហ៊ុនពួកយើងមាន system មួយដែរធ្វើអ្នកប្រកែហ្នឹងគាត់ជាអាចចាប់ជាកម្មហើយឥឡូវហ្នឹងគេយើងទទួលមនុស្សចង់រាប់ចង់ជា100អ្នកតែចង់ចូលប៉ុន្តែខ្ញុំពួកអាចចម្រាញ់និយាយមែនទែនអ្នកខ្លះគាត់ចង់បញ្ចូលចូលគាត់ចង់តែគាត់ប៉ុន្តែដល់ពេលយើងមើលគាត់តើរួចហើយអ្នកខ្លះគាត់និយាយថាចង់ចូលតាមអារម្មណ៍ចឹងគេចាប់ផ្អើមកប្រើខ្ញុំអត់ទេបើសិនជាមនុស្សដែលចង់តែមកប្រើរបៀបថាចង់តាមគេអានឹងអត់ទទួលទេប៉ុន្តែបើគេពិតប្រកបអានឹងគេទទួលបាទអូខេតើលោកគ្រូនៅថ្ងៃហ្នឹងមានការចែកម្លៃពីក្រុមហ៊ុនហ្នឹងបន្តិចទេនៅក្នុងប្រទេសកូរ៉េមានថ្ងៃហ្នឹងក៏ខ្ញុំយកទៅតាមមើលទៅប្រហែលជាមានបងប្អូនចង់ចូលរួមដែរនិយាយរួមថ្ងៃហ្នឹងក៏ថ្ងៃហ្នឹងខ្ញុំទទួលខាងទូរស័ព្ទ Messenger ពីបងប្អូននៅកូរ៉េហ្នឹង5នាក់ក៏សួរខ្ញុំអំពី Keller William ហ្នឹង
5 nè, có xua là khu bê để chọc nhau chỗ bạn á. Yeah, chà. Có thể bê để có chọc càng nghe là khổ rế, có chọc nó sẽ không cho chỗ bạn á. Nhưng mà chỉ thua tới, khi ông này ham khó tì. Bởi vì bị ham khó, nhưng mà ham khó, bà đã chỗ bạn bán. Anh ấy nguyên sống khăn lơ, sống mặt phía bóng bố này, phụ dưỡng. Khi ông này thơ business, ông bây để sống khăn nhìn kế, gư. Tại bóng bố mình sống mặt phía chỗ bạn, phụ cả lấy nếng, gư, cả lấy đô xí, dương mến chia sả lạ, bà đọc bản đá, rồi còn mấy các bà có hôm đấy. Dương cứ trả lại thơ business mà, nè mình sống mặt phía, quá khám. Chắc là con bê là con chắc mà sao khám ái dương. Dương ai chụp khi ông bán lại riêng bán. Hay ta chô tất đăng là thơ bán của ấy. Càng nghe bà thơ bán kia này vô bà thơ bán. Anh nó ghi. Anh nó ghi đồ càng nghe mấy á. Chị tôi tên chẳng. Bà. Chà chà. Ủa mình tên hơi. Đời sao ta. Nhung từ thua bán ca. Càng ủy đúng tết. Cứ cái chóng bông bẹt khi ông ơi. Chê là khổ mà. Cứ với cái chóng đang ngọng phi. Cái rộng hôn năng khá hay. Cứ có chóng. Chà. Bất chẳng cho luôn mình tên hay chỉ bật xe cái cứ quạt mình khá rồi bảo đọc cho dây mảnh mình chắc hay chắc chọc cho mỗi nâng ở vài đài là cuộc bỏ sai nữa cứ quạt hàng quạt cua tại vì này dốc tế nơi đây thì lý nơi không trông cho năm bị bọn đọc bảy nâng lúc buổi khơi tham không trông và rẻ phê bị bị khai chất nâng khơi tham quạt bụng quần trô mình tên tự lời cảm bị dốc nâng ta biên ấy miền ấy ở trại lấy đa phụ quạt té ở chiều rút là về bóng phong cho mình đi dốc sầm đọc nhóm bật hàng học khoát nhưng mà khoát té bóng phong vì dốc tơ bắt đầu bảo nhóm chùm rơi còn nhóm chùm rơi này phải pro ấy sầm khán bóng phong vì dốc tơ lơ ấy pro vì sao đến vì thông mà vì miền tăng bị bây giờ dễ dàng khay cho bóng phong bị chặn tăng trầm đầy lô tiền về xa nó bắt đầu bởi đây liên vì thông nhóm dễ khay khay nghe vô bật hàng trong vì dốc ví dụ là vì dốc là đây đầy lô đầy sáng rồi có tình tột là sáng rồi có tình tên về chẳng dựng tình đó mình ham khót mình chậm rồi sắp khác ta dựng tình pin nào nè bởi tình dựng tình pin mình đứng nó cứ chia cầm hôn bất mình đứng bất lụa lọc bóng bất đồng lại xong rồi để dựng mơ tới dựng tình đây bàn đây tình thêm bàn tết hai đồng lại xong rồi hóa dựng ai chẳng đánh mà quên sự vật phiếp nhưng cái ta cua tình bắt đầu quay được cho bà rám cứ hạt tình bởi dựng dìa quả sát tình đây ba cả đá bởi sao nhà nó dựng cua bị trà nè bởi ấy cà rô xí จ้าได้บ้านกันนะโอเคนะประเทศหน้าประเทศหน้าก็คือมีได้เนี่ยโรซี่มีเฉลยแต่คลาสกีโรซี่ปุ๊บเนี่ยคลาสก็เปิดคลาสอัดคลาสเนี่ยคลาสก็โรซี่อัดปัสสาวะจังเบอร์ซึ่งบางคนจ้องเดียวมันจมรอยอ้อยตึ้งปนักกับมันหาความรู้สั้นเมื่อกี้เนี่ยเนี่ยได้กี่ลุ้นนั้นลุ้นไอ้บัดอัดบัดดังสู้เนี่ยดังเป็นทางกลมโรมนั้นกลมหันนั้นมีปัดอัดบัดดังสู้เกี่ยวสายนะเบอร์ซึ่งยังกี่โซ่กลมหันนั้นกี่สองปัดอ่ะ เตี้ยคือมีปัดได้คือมีปัดสาคือมีปัดให้กรมนั่งหลบไปอย่างกรมนั่งเพลย์ทำเถอะอะไรมีปัดนั่งดาวอะไรบอกแบบเก๊ติงตั้งอันนั้นยังจุดเลยติงเพราะไอ้ยังยังลอยตกมือแบบการลอยเดบอย่างเตี้ยจะรอบวิไอหลังไหลเพราะนั่นเวลาเช้าบ่อนั่งเบอร์สันหยิบมีเกมมือล้วนบอกโอซูซูเนี่ยเราสักมาถ้าตายกรมนั่งแซนั่งสลาเรียนนั่งหรือก็ไดโลหรือว่าไรมีปัดอัดเพราะสันหยิบเนี่ยเป็นแผลทั้งโดยอันมีนได้เดิมได้เลยแบบแซนั่งบ้องพบจานั้น ปัจจุบันท่าเอาช่องจุ่มโรยไอ้ติ้งอ่ะเต้ให้บัตรท่าห้ามคนไอ้ติ้งก็อัดได้เปล่านั่งลุยบอลโรบานหรือยึดชีพคนไหนจังยังให้เยอะกับช่องกับขมิ้นมันตบล็อกใหญ่ดาวมากระปีหน้าก็ห้ามคนเก๋นะจังยังท่านเนี่ยน่าเทย์เทย์ตั้งตอนท่ายังเนี่ยวิจิตรยังเทือกไว้เยอะไว้จิกับปัจจุบันไอ้ จ้าเอาคนเป็นแตนจ้าเด็ดนะก็สกอร์แล้วคุกิมเฮียงได้จ้าคือคนทอสฟอสต์ตรังจ้าเอาคนเป็นแตนยัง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 
vậy là anh vị chưa miến bởi vì giờ đó vậy ta kê vậy mình lo cho kê đưa mình lo cho bộ bị sai lệch cứ trong mặt nhưng giờ đừng lo lo nữa hay nếu như ca bật chúng đây mà lo cứ ở vậy giờ đừng lo thì chưa tôi tới chưa còn đây bọn họ tới chùm rồi mà còn đây ao dân tới phẩm môn ai lụt đây lô phẩm môn lụt thế là về phẩm môn lô sáng cứ ở đây miền một trong ba ở lụt chẳng nghe ở miền đấy nè ở đây gì nè cho ba mỏ bà cha ok cái này nên nên không hay nên lúc đất chụp nên từ bốn cưng về trong này nâng môn kề cha dương ọt vơi chẳng tết là lần thứ mình cha cha ơ nơi thứ ngày nâng tay cha ơi lúc đất mình tiếp tiếp
Nhung đó sao tại khi khơi miên fan của người Korea tràn hơi nè khác cứ quạt cho rùm cho buồn cụ bay đòn lực nó cứ bay đòn ngày chân nên khi trong lực tất chất quạt ở nằm bay ở miên chia sạc hay phiệp nơi ngại cầm thì ngay thì một phải bay nên khi trong thứ thì khác mỗi hai nên miên ca sĩ nhảy pi lục ở được kim hiền hay khơi ta lục có lục ở được có ăn đi nhà tiệt nên khi trong đừng điệp trong mình chân mình đấy lục Acoustic trà cái đó đây nó lục phổ yên nơi bên dưới về để dưới thước là dương miền vì bạn là thế là thầy dương cột bàn chùa rung viện á giờ về bằng màn mong gì đây chẳng ấy nè chẳng về là khiêm tới nắng mặt ra chui đi chăm sóc tới Trà. nhầm nhầm đường thưa ao lên từ hè tới áo nhưng mà dương sự nhẹ ao chợ tôm đâu và thiên này bắt được khiêm địa dễ cứ địa dễ về pa cho bạn là phía nâng ngàn nạc của ta cá này bị sa đi thì sọc mai dễ dễ luôn đó bởi sao gì dương đang trở lọ Trà. à tay đã cá ba còn lo phát tài hai ta biết cho đây lý giờ về sa tập năm phải năm biết còn lo phải bị giáng mấy hay cầm bông nữa rồi ngay cầm bông bông kinh chôn mình Trà. tên về tại đồng bệnh nhân group hai cái đồng mà sọc mai mình chỉ cho nó gương quất cầm bông này cái ha clear class đây clear mòn anh ấy bị dạng bài hay sọc khánh ta ngay cái đó ấy đọc một page năm cái việc đây sọc mai mấy nè anh ấy tao lại đó nhóm mình bật cái và được nhóm đa bị thầm bật tên Bà cốt nè, là cứ nhóm bà cốt mình nè. bật cái và Chà. nhóm đa đa bò tê vì cha Chà. mẹ tên nhóm đa tê bật tê đại đi chẳng bắt chừng dương đọc cho năm và tê đi bàn dương một page năm và tê đi bàn dương sam cho năm hai sáu trăm và rồi cho năm chẳng trong mơ bị bật tê kế nhằm làm hà sắc ma dứt đập trong khối chẳng mọc đập ram trong khối một phi trong cơ sao cho thấp một roi trong khối vì dạng mạch tôi dưỡng ban ta đó anh à của ta cá nên tôi cầm chia cho hai bật tê khác cái đa dương muốn đập cho năm một phi cho năm sao trăm đấy Chà, chà. trong ban đó đo hai hai nhằm làm hà dạng p ngày khối dương chẳng ạ chắc về trong đăng nó cứ trong đông hẹp hà ta dương cù vì dục lượng ấy này này để dương cù tình này lô tình này sai tình phản đô tình tét rước gọt thơ mách nằm bay ai ngày khỏi đo phi trong khối dương sang ngặt hà câu dương thông lai nó nguyên bảy đầu xí phải dựng miên này còn hà còn ta chạy à câu thông lai ấp thử anh khai dựng miên nó bị chờ bị chờ còn hai dương trong dịch hà dương chờ cùng mà đá dương Chè, từ chè. trong ngày hai ấy được sao khi nhóm đang lương chờ gặp tôi mà rừng Chè, ngày chè. khối sẽ được cái cầm chia ba plana na vì xe thi của ấy trong nhóm đà cho nhóm đằng chân thì trong ngày hai cầm on ngày khối Ông việc bên bá tên trong gì chân bà chà hai chọc cho mỗi nên khi ông đi khi ông comment cam rồi bảo lỡ là cốt tất cả thì mỗi nên khi ông đi là rắm thà nơi bên là đại công reset cả lang tràn pick dương ở đang thắc công hơn nguyên là sau cho bạc rồi comment sau cho bên nơi bên là đại miền cam phải pro rồi với mỗi vị ai đừng miền cam bạc qua tận công hơn tận ở nâng chân này dương chưa mà chắc bị nó dốc nó miền phải nhà mình chân bên này lục bình định thở thầm á tại thở chà tại sao đây là lỡ nó mình đem lại chơi ma sợ được crom hôn á hay nhom gồm đang làm mày đấy và là bởi dương thì dùng đây chà crom hôn mang tên được sợ miếng đấy vụ crom hôn mình chơi là tha đó dương chơi tha dương hôm nay crom hôn và là bê sạch chay ai cả sa pha chóp ăn miên bóng hay ta crom hôn miền cát vì ta crom hôn nó cứ cả xuông đấy không nát chẳng là bê này mình đem lại trong ma chơi ma crom hôn chơi ma crom hôn hay mình nữa thì tập bay nè đang học phi là nào vẫn chơi crom hôn đấy chẳng biết bạn qua kỳ lọ chứ nè cặp bên là tay cầm chiếc nẹt Rossi thầm thở lo mình chà chở chà nè nẹt Rossi lo cho ra mình tên một bên đấy vì chơi thầm miên nẹt khắc khôi khôi mà nẹt pi nẹt thôi tư bằng pound po miên tư vì thưa vì sẽ để ly dưới nó vì bạc bò này chẳng hết ba ca này khi ông tư tư đó nhưng mình tới đi trong còn là tay tư tư bắt đầu po miên tư chụp riêng thắng đấy à cơm hôn thầm thở cứ kia là khả năng sẽ bắt kiện chắc à để cơm hôn thầm thở kia miên chắc nhưng khi chẳng nhận tay dễ chà cơm hôn cứ bị tư miên là khả năng sẽ bắt kiện chắc cơm hôn thở mẹ đại xây mà nắng chưa đừng xây bộ ấy nơi chà dưỡng miền này Rossi thầm thời chờ nơi kia không prang Rossi bằng quân chui chùm rồi để sự kiện chiến ở miền chờ nè mà đây viêm mình áo tới mà nói buôn nam khâu chứ bị chờ miền đầu bên miền đã khâu bị mẹ do từ mua nó là ôn này Rossi để sọc mai sạch mình lo chẳng chẳng tôi bị bạc bom rồi lo hay trong mình sợ bãi chết hay đầu bên này là Rossi bị bạc bom lùi cái hay bị bạc bom kia bạc bom ai chẳng nè bàn tay bảo chúng tôi dễ đam ghê và cọp bị kê ấy chà là nó có chà cái vấn gì đây nó giúp chuyện chẳng nè chà và chà ốc con mình tên lục đất ở ba trên dễ chờ cho nó biết ba chị ngay ok phải bà vậy chứ không mình đã cho luôn mày đã chụp băng con chụp trai mình tên ngày nay có bao bay mình tên ba cái băng cả chuyện cho luôn vì lục này chứ trong cái lục mình đang như nào vậy chà nằm bay phải nhà mong bộ nhưng chỉ trong cái mình tất chà không cả cho luôn bao nhiêu ngày thì phải bay chà lấy chụp như ngày mà pay bay đó cô ấy viên là sao vậy mà pay bay khai bốn á mình cái mà lấy sao chẳng sao phải chụp pi khai biết đang nơi nơi vú chụp đang ngay tới hay bộ mua khi mà chở nó qua đây mẹ cái gì hai trăm mấy tầm mà chơi đó trăm tới đứng tới phi chơi rồi về chắc viên này nhóm tới của đây chờ như tới trong mà trăm như tới của đây bay buôn chơi hết đâu nhóm tới từ cái Rosie từ đây lên khá chắn đó và tới Chà. giấy cứ xong mà hai mà trăm tới mà chơi Chà. ngày trăm phi con nằm bấy tới khai bố nó chọc ai
ហើយបើថាចង់ជួបទៀតសុំឆាប់ក្រោយអានឹងនិយាយច្បាស់អត់មានហ្នឹងសុំខែ12មកទេខ្ញុំអត់មកណាបើមកខ្ញុំចមាកបើខ្ញុំមករស់ស៊ីឬក៏ដើរលេងអូខនិយាយេអត់និយាយទេបាទចង់កាប់បន្ថយខ្លះដែរនិយាយរស់ទឹកបន្ថយខ្លះចាអូខេអូចាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលជាង100អ្នកដែលកំពុងតាមដានជាមួយការផ្សាយផ្ទាល់របស់នេះខ្ញុំហ្នឹងចាគឺត្រូវតែចូលរួមទាំងអស់គ្នានៅថ្ងៃទី23ចាពិសេសពីលោកបណ្ឌិតគឹមហៀងចាលោកបណ្ឌិតបញ្ជាថាមកតែម្ដងនឹងទេហើយឆ្នាំក្រោយដឹងទេខ្ញុំចង់បន្ថយបន្តិចបើសិនតែមួយឆ្នាំខ្ញុំឆ្នាំនេះខ្ញុំទៅនិយាយទៅជើងប្រទេសខែ8ហ្នឹងខ្ញុំត្រូវទៅនិយាយនៅថៃពួកនៅថៃគេជិះខ្ញុំទៅនិយាយដែរហើយខែ8ហ្នឹងខ្ញុំទៅនិយាយនៅថៃផងខ្ញុំទៅអាមេរិកផងវាវល់ទៅខែ9ខ្ញុំទៅនិយាយនៅវៀតណាមផងហើយខ្ញុំទៅនិយាយនៅឥណ្ឌូនេស៊ីទៀតក្នុងនាមជាប្រធានសមាគមអញ្ចឹងខែ9ហ្នឹងទៅវៀតណាមផងទៅកូរ៉េផងឥណ្ឌូនេស៊ីផងទៅមានអីតែនិយាយហ្នឹងហើយនិយាយតែរឿងល្អល្អឡើយទីធ្លីឯងដល់ពេលអញ្ចឹងវារវល់ក្រុមសោះឥឡូវខ្ញុំកាប់បន្ថយដែរព្រោះអីតុបគេខ្លាចអញ្ចឹងខ្ញុំកាប់បន្ថយតុបខ້ອຍមិនសូវទៅនិយាយជើងមួយឆ្នាំនៅពេញឆ្នាំក្រោយទៅ2019ហ្នឹងនៅពេញក្នុងមួយឆ្នាំខ្ញុំនិយាយថាជា2ដងយ៉ាងច្រើនមាន6ខែនិយាយម្ដងបើនិយាយម្ដងធំហ្មងនិយាយម្ដងថាជាទទួលនៅ1000នាក់អញ្ចឹងដល់ពេញឆ្នាំ2019ទៅខ្ញុំដាក់ការភាពមួយឆ្នាំខ្ញុំនិយាយតែ2ដងហ្នឹងម្ដងខ្ញុំទទួលថាជា1000នាក់ហើយធ្វើកម្មវិធីសើមនាក់លក្ខធំធំព្រោះអីក្រុមហ៊ុន Kelly William ដែលខ្ញុំទិញមកនៅក្នុងខែ8ខ្ញុំទៅហ្នឹង8000នាក់ឯងប៉ុន្តែបើខែ2មេ Family Reunion ហ្នឹងខែ2ដែលខ្ញុំទៅហ្នឹងមនុស្ស17000នាក់ជាង2000នាក់ក្នុងសាលមួយមិនស្រាប់មនុស្សម្នាក់សញ្ញៃអ្នកចូលរួមជិត20000នាក់និយាយទៅវាធំបងអញ្ចឹងខ្ញុំរៀបចំ system របស់ពេញយើងគឺមួយឆ្នាំខ្ញុំនិយាយតែ2ដងទេឆ្នាំក្រោយទៅខ្ញុំនិយាយតែ2ដងហើយខ្ញុំស្រាវជ្រាវឲ្យបានល្អល្អនិយាយទៅយើងស្រាវជ្រាវ update វិស័យធ្លីបញ្ហាប្រឈមដំណោះស្រាយឲ្យបានល្អល្អហ្នឹងគឺយើងមួយឆ្នាំយើងនិយាយតែ2ដងកូរ៉េម្ដងអាហ្នឹងជាទូទៅប៉ុន្តែបើប្រទេសគេផ្សេងគេចេញមានលក្ខណៈពិសេសអានេះយើងអាចទៅបានម្ដងមួយឆ្នាំមិនទៅញាប់ទេនិយាយរួមទៅនឹងចាសូមបងប្អូននៅកូរ៉េជួយឲ្យមេដៃទាំងអស់គ្នាហើយសូមមកលោកគ្រូគឹមហៀងចាមកកូរ៉េមួយឆ្នាំម្ដងចាសបងជួយគ្នាចប់ហើយធ្វើកិច្ចសន្យាហើយដល់សន្យាទៅថ្ងៃទី2ទៅដល់ថ្ងៃទី2ទៅដល់ព្រោះចេញពីកូរ៉េខ្ញុំទៅឥណ្ឌូនេស៊ីទៀតអូខេអរគុណច្រើនមែនតើគ្រូចាសសួស្ដីមកក្រានេះខ្ញុំនៅខំប្រឹងប្រែងទៀតខំការងារនេះចាដើម្បីទទួលបានជោគជ័យហើយជាពិសេសទៀតនឹងឲ្យមានបងប្អូនរបស់យើងចាចូលរួមបានច្រើនថ្ងៃនេះចាអរគុណច្រើនមែនទែនលោកបដិទ្ធចាសូមឲ្យសុខភាពល្អសំណាងល្អហើយជួបគ្នានៅខែ9ណាលោកបដិទ្ធណាចាបាទជួបគ្នាថ្ងៃ23ខែ9នៅសណ្ឋាគារ IBIS ទីក្រុងស៊ូវ៉ាន់ប្រទេសកាណាដាសុខសប្បាយណាសុខសប្បាយគ្នាជម្រាបលាចាអូខេអរគុណលោកគ្រូចាជម្រាបលាចាសុខសប្បាយចាអរគុណជម្រាបលាចារីត្រីសុខស代អូខេច្រើនមែនទែនសម្រាប់ការចូលរួមរបស់បងប្អូននៅថ្ងៃនេះចា៎នេះខ្ញុំមានអារម្មណ៍រំភើបមែនទែនហើយថ្ងៃនេះបានលោកបណ្ឌិតគឹមហៀងចូលរួមផ្ទាល់ហើយគាត់ធ្វើការបកស្រាយយ៉ាងនៅថ្ងៃទី23អ្វីដែលលោកនឹងធ្វើការបង្ហាញយើងនៅថ្ងៃនោះចា៎គឺមាន3ចំណុចធំធំចា៎ទី1គឺគាត់នឹងនិយាយពីអតីតកាលចំណុចទី2គឺគាត់នឹងនិយាយពីបច្ចុប្បន្នឥឡូវហើយនឹងចំណុចទី3គឺគាត់នឹងនិយាយពីអនាគតកាលសម្រាប់បងប្អូនដែលចង់សិក្សាហើយនឹងវិនិយោគទៅលើវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាហើយជាពិសេសក្រុមហ៊ុននៅលោកនាំចិញ្ចនាំពីអាមេរិកមកចូលកម្ពុជាឃើញថាលោកមានញឹកមែនទែនហើយតែប៉ុន្តែនាងខ្ញុំធ្វើការស្នើសុំអញ្ជើញគាត់មកកូរ៉េនេះតាមរយៈបងប្អូនមួយក្រុមនៅក្នុងប្រទេសកូរ៉េដែលគាត់ចង់ជួបជាមួយនឹងលោកផ្ទាល់ចាតាក់ទងជាមួយនឹងសំណួរផ្សេងៗជាពិសេសគឺគាត់ចង់ដឹងអំពីក្រុមហ៊ុនថ្មីរបស់គាត់ហើយគាត់ចង់ដឹងអំពីស្ថានភាពបច្ចុប្បន្ននៅក្នុងចុងឆ្នាំ2018នេះហើយនឹងដើមឆ្នាំ2019តើនឹងមានការប្រែប្រួលអ្វីទៅលើវិស័យអចលនទ្រព្យកម្ពុជាហើយជាពិសេសទៀតតើវានឹងមានអ្វីប្លែកទៀតនៅក្នុងពេលអនាគតហើយជាពិសេសពួកគាត់ដែលពួកគាត់គម្រោងធ្វើការវិនិយោគទៅលើដីធ្លីហ្នឹងតើគាត់ត្រូវធ្វើយ៉ាងម៉េចដើម្បីទៅបានជោគជ័យនេះគឺជាចំណុចដែលខ្នៅហើយដែលពិសេសហើយនៅថ្ងៃនេះផងដែរគឺយើងនឹងមានធ្វើការកម្មវិធីចុះហត្ថលេខាដែលផ្ទាល់ពីលោកបណ្ឌិតគឹមហៀងចាទៅលើបងប្អូនដែលដូចខ្ញុំបានជំរាបក្នុងការផ្សាយផ្ទាល់អំបញ្ញមិញអញ្ចឹងគឺពួកគាត់ទាំងអស់គ្នាដែលមកចូលរួមនឹងចាប់3ដងទៅហើយបើសិនជាខែ8មួយទៀតហ្នឹងខែ9មួយទៀតហ្នឹងវាឡើង3ដងទៅហើយអញ្ចឹងយើងនឹងមានធ្វើជា certificate ជូនគាត់មួយដើម្បីបញ្ជាក់ថាគាត់បានចូលរួមតាក់ទងជាមួយនឹងការយល់ដឹងពីវិស័យអចលនទ្រព្យនៅក្នុងកម្ពុជាជាមួយនឹងលោកបណ្ឌិតគឹមហៀងចានេះគឺជាសក្ខីភាពបញ្ជាក់ក្នុងការចូលរួមរបស់គាត់អូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងនឹងជួបជាមួយនឹងលោកគ្រូព្រៀបកលបន្តិចចា
โอเคแล้วก็ในชั่วโมงนี้ชมแต่จะสมเซฮายมวยมั้งจ้ะโอเคโอเค bạn con công tôn tân nè dân chụp chụp mùi nông việc mình bị sạch bao dương mùi tiết trà bị sạch mình đến trà sầm lập bạn con được không có thể của ok lúc lúc ai call mà nhung bàn ấy đợi sao tại nhung invite ở lúc cũ tới ở khơi nhỉ trà lúc còn lúc cũ tranh bị cáp sai sân mất trăm tập lập chỗ mà sao tết nhung khơi lúc cũ nhung thuộc cả call tới trà xong lúc cũ tranh bị lại nhung sân mình tết sân tết trà hai trăm nhung call tới lúc cũ mình tết nick xong xong chụp đẹp chun background rồi bảo lúc cũ clip call mình tết trà lúc cũ clip call cứ quạt chia à kẹt này dụ sorry จะสมโตคือก่อนที่อาเกะโรจิตูจะสันดาปีบในสหสมปันสันดาปีบสกอลโลกแจ่มเฮ้ยออบออซาโตเป็นเต้นจ่าคือการขัดขับตรงไกลระบบโลกเชี่ยวมาเพย์ชนามจมูกหนึ่งจุกจนจากบานสำหรับเฮ้ยยิงขยมจากเกอร์จิโกนเซระบบโลกมวยได้จากกาปีปีปอนปมบอยปีปอนปมบุญจ่าแต่งแต่ตอนเจสอาโซเต sorry ตอนเจสภาษาอังกฤษនៅពេលដែលគាត់កំពុងបង្រៀនចាគឺមើលបដាចាបកប្រែទូរស័ព្ទបដាពីព្រោះអីចង់យល់ដឹងស្រឡាញ់ជាមួយនឹងវិស័យធ្វើការជាមួយនឹងយុវជនជួយជាតិជួយសង្គមគឺចង់មែនតើគឺរៀនជាមួយគាត់គេសួរថាលោកគ្រូសួរថាអូមួយនឹងក្រោយនឹងទូជាងគេមកមុខមកឡើងគាត់មានប្រសាសន៍បែបនេះចាអូខេឥឡូវខ្ញុំជួបគាត់តែម្ដងចាថ្ងៃនេះពិសេសភាសាតែម្ដងចាហើយខ្ញុំគិតថាតែចាត់ឲ្យគាត់ចូលរួមការផ្សាយតលពិសេស Facebook នេះតាតាមដែលខ្ញុំតាមដានជាមួយនឹងគាត់កន្លងមកគាត់គាត់ចូល VOA គាត់ចូលអាស៊ីសេរីគាត់ចូលច្រើនអូជំរាបសួរលោកគ្រូជំរាបសួរជំរាបសួរបាទជំរាបសួរចាជំរាបសួរបងប្អូនប្រិមិត្តកំពុងតែទស្សនាទាំងអស់ផងបាទចាជាដំបូងចានេះខ្ញុំសុផាត់មករាសូមជំរាបសួរហើយលោកគ្រូវិបកលផងដែរចាឲ្យជីកិច្ចចាប់ដើមចាសូមលោកគ្រូជួយបង្ហាញពីណែនាំខ្លួនបន្តិចជូនទៅដល់បងប្អូនយើងតែកំពុងទស្សនាផងដែរចាបាទសូមជំរាបសួរបងប្អូនសាជាថ្មីអ្នកដែលកំពុងតែទស្សនាខ្ញុំជឿថាប្រហែលជាភាគច្រើននៅកូរ៉េបាទហើយក៏មានអ្នកដែលនៅអាមេរិកមានសួរអ្នកនៅអាមេរិកផងនិងនៅស្រុកខ្មែរក៏មានដែរខ្ញុំបាទឈ្មោះព្រៀបកុលបាទទៅកូរ៉េនេះក្នុងទូនីតិជាអគ្គរដ្ឋទូតសន្តិភាពនៃសហព័ន្ធសន្តិភាពសកលលោកហើយបច្ចុប្បន្នបងប្អូនខ្មែរយើងប្រហែលជាស្គាល់ខ្ញុំច្រើនខ្ញុំជានាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាហើយក៏ជាសមាជិកក្រុមប្រឹក្សាពិភាក្សាអន្តរជាតិនៃអង្គការតម្លាភាពអន្តរជាតិតំណាងឲ្យប្រទេស100ជាងនៅទូទាំងសកលលោកហើយនឹងមានទូនីតិផ្សេងផ្សេងទៀតតែច្រើនណាស់ខ្ញុំមិនរាប់ទេខ្ញុំគិតថាប៉ុណ្ណឹងចាំបាទរីករាយដែលបានចូលរួមនៅក្នុង live show ថ្ងៃនេះបាទចាអរគុណច្រើនសម្រាប់ការបង្ហាញខ្លួនរបស់អើយលោកគ្រូផងដែរចាគិតថាពិសេសពិសាមែនតើនឹងខ្ញុំមិននឹកស្មានថាថ្ងៃនេះជួបមុខលោកគ្រូហើយនឹងខ្ញុំនៅក្នុង live ពិសេស Facebook នេះសោះចាពីព្រោះអីសពតិចមុននឹងធ្វើការសួរលោកគ្រូបន្តទៀតកាលពី2009លោកគ្រូខ្ញុំនៅជាកូនសិស្សរបស់លោកគ្រូនៅក្រោយគេទៅចាកាលហ្នឹងនឹងខ្ញុំបានសិក្សាជាមួយនឹងបងប្អូនដែលគាត់ជាសិស្សច្បងបងបងរបស់នឹងខ្ញុំដែរហ្នឹងគឺនៅជាមួយនឹងអង្គការរបស់លោកគ្រូផ្ទាល់ចាហើយថ្ងៃជាលើកដំបូងហើយនឹងខ្ញុំជួបជាមួយនឹងសាស្ត្រាចារ្យ Christopher Foley ចាដែលគាត់បង្រៀនវគ្គ Operacy កន្លែងនោះក្រោយពីបានរៀនវគ្គហ្នឹងធ្វើឲ្យនឹងខ្ញុំមានពុះ control ចង់មកកូរ៉េរៀនបន្ថែមទៀតអត់បោះបង់ទេបើសិនទៅបីជាមានគ្រួសារក៏ដោយកន្លែងនេះគឺពិសេសមែនតើលោកគ្រូចាហើយឥឡូវនេះគឺបានអញ្ជើញលោកគ្រូមកប្រទេសកូរ៉េផ្ទាល់នឹងខ្ញុំសប្បាយចិត្តមែនតើចង់ឲ្យបងប្អូននៅកូរ៉េគឺដូចខ្ញុំអញ្ចឹងជាពិសេសយុវជនយើងនៅពេលបច្ចុប្បន្ននេះគឺចង់គាត់ស្រេកឃ្លានគឺចង់ចេះចង់ដឹងតែម្ដងមិនថាវិស័យណាទេបងចាហើយញៀងខ្ញុំគ្រាន់តែទំនាក់ទំនងជាមួយបងបន្តិចបងសេអូខេ yes បងនឹងទៅជាមួយនឹងបងរៀបចំកម្មវិធីតើក្រោយនឹងបងសេ yes មួយម៉ាត់តើបងមានទស្សនៈវិស័យមើលឃើញយ៉ាងម៉េចសម្រាប់បងប្អូនរបស់យើងនៅក្នុងប្រទេសកូរ៉េហើយបងចង់មកចូលរួមចែកលើជូនពួកគាត់បាទអរគុណមករាទី1ក្នុងរយៈពេល
20ឆ្នាំនេះខ្ញុំបានប្រឡូកផ្ទាល់នៅក្នុងវិស័យការងារសង្គមហើយចាប់ផ្ដើមពីការងារទូទូមែនតែនរហូតដល់ខ្ញុំមានទួនាទីខ្ពស់នៅក្នុងស្ថាប័នអន្តរជាតិហើយគេទទួលស្គាល់គេអញ្ជើញខ្ញុំទៅច្រើននៅក្នុងកម្មវិធីប្រជុំក្នុងកម្មវិធីសិក្ខាសាលាអន្តរជាតិរួមទាំងអង្គការសហជីវជាតិផងហើយខ្ញុំទៅបានជាង40ប្រទេសហើយហើយខ្ញុំនិយាយទៅកាន់ជនជាតិបរទេសច្រើនជាងខ្មែរនៅបរទេសហើយពេលនេះនៅពេលដែលបងប្អូនអញ្ជើញខ្ញុំថាឲ្យទៅជួបបងប្អូនពលករខ្មែរនៅកូរ៉េខ្ញុំពិតជារំភើបចិត្តមែនទែនរំភើបចិត្តទី1ខ្ញុំបានទៅជួបបងប្អូនយើងដែលជាជនជាតិខ្មែរជាបងប្អូនរួមជាតិរបស់ខ្ញុំហើយទី2រំភើបចិត្តមែនទែនដោយសារតែពួកគាត់មានអតីតភាពដូចខ្ញុំដែរដែលចេញមកពីវណ្ណៈកសិករនៅជនបទហើយយើងធ្លាប់ឆ្លងកាត់ពីវ័យក្មេងណាដូចគ្នាដូច្នេះខ្ញុំហាក់ដូចជាមានបេះដូងជាប់ជាមួយពួកគាត់ថាខ្ញុំពិតជាចង់ទៅជួបពួកគាត់បើទោះបីជាខ្ញុំមិនមានយកយ៉ាងណាក៏ខ្ញុំទៅដាក់កាលវិភាគទុកមួយដុំសិនដែរហើយទៅជួបពួកគាត់នឹងក្នុងគោលបំណងទី1ការជួបគ្នារវាងខ្មែរនិងខ្មែរទី2ខ្ញុំគិតថាជាឱកាសសម្រាប់ខ្ញុំក្នុងការចែករំលែកចំណេះដឹងជំនាញបទពិសោធន៍យើងនិយាយចិត្តតាមភាសារឿងភាគរឿងគុណចិនគេថាមានឱកាសផ្ទេរវិជ្ជាគុណជូនបងប្អូនខ្មែរយើងនៅទីនោះអូអូល្អមែនទែនបងបាទដូច្នេះជាឱកាសមួយល្អមែនទែនហើយខ្ញុំគិតថាខ្ញុំពិតជាចង់ទៅហើយពេលវេលាយើងដែលសល់ពេល2ខែជាងក៏ពិតមែនប៉ុន្តែក្នុងចិត្តខ្ញុំគិតថាវាហាក់ដូចជាឆាប់ដោយសារតែយើងមានចិត្តចង់ទៅជួបបងប្អូនខ្មែរយើងនៅទីនោះបាទចាអូអូល្អមែនតើបងចាគ្រាន់តែនឹងខ្ញុំធ្វើការផុសរូបភាពបងថាបងជើញមកមានអ្នកខមមិនមកខ្ញុំអឺឥឡូវខ្ញុំសុំកន្លែងមុនសុំមុខគេហ្មងសម្រាប់ការជើញមកចូលរួមជាមួយបងហើយមានគេសួរចិញ្ចើមទៀតតកតងជាមួយនឹងការបង្រៀនរបស់បងនឹងតើបងនឹងបង្រៀនអ្វីហើយនឹងចែកចម្លែកអ្វីដល់បងប្អូនទាំងអស់គ្នានៅតាមអ្វីដែលប្រធានបទហើយដូចជាការនឹងខ្ញុំស្នើសុំផងគឺខ្ញុំចង់ឲ្យបងលោកគ្រូផ្ទាល់ការនឹងធ្វើការបង្ហាញហើយនឹងណែនាំបងប្អូនយើងបន្តិចតកតងជាមួយនឹងអ្វីទៅជាតំណាក់តម្រងហើយនឹងអ្វីទៅជាការនិយាយជាសាធារណៈតើលោកគ្រូយល់ឃើញយ៉ាងម៉េចដែរតើវាគឺជាប្រធានបទចំទេសម្រាប់បងប្អូនយើងនៅក្នុងប្រទេសកូរ៉េចាហើយតើគាត់អ្វីដែលគាត់រៀនជាមួយនឹងបងហើយតើគាត់អាចយកទៅប្រើប្រាស់បានដោយវិធីណាបងចាបាទអរគុណមេការ៉ាខ្ញុំមានជំនាញច្រើនដែលបង្រៀនកន្លងមកណាប៉ុន្តែជំនាញដែលខ្ញុំទៅបង្រៀននៅកូរ៉េនេះគឺជាជំនាញមួយដែលមនុស្សលើពិភពលោកនេះត្រូវការចាំបាច់បំផុតមិនថាគាត់ជាមិនថាពួកគាត់ជាអាជីវករជាបុគ្គលិកណាឬក៏ជាសូម្បីតែអ្នកនយោបាយក៏ត្រូវការចាំបាច់បំផុតដែរបុគ្គលទាំងឡាយណាដែលមានជំនាញពូកែក្នុងការទំនាក់ទំនងគឺគាត់មាន 75% សម្រាប់ភាពជោគជ័យរបស់គាត់នៅសល់ 30% ទៀតណែនៅសល់ 30% ទៀតគឺជំនាញក្នុងការធ្វើកិច្ចការងារទៅតាមចំណងចំណូលចិត្តរបស់គាត់ក៏ប៉ុន្តែគ្រប់ជំនាញទាំងអស់ឬក៏គ្រប់មុខងារទាំងអស់ដែលគាត់ត្រូវធ្វើមិនថាអាជីវករមិនថាបុគ្គលិកបើគាត់ជាបុគ្គលិកគេគាត់ពូកែទំនាក់ទំនងពូកែនិយាយគាត់នឹងខ្លាយទៅជាបុគ្គលិកឆ្នើមគេនឹងតម្លើងតួនាទីគាត់គេនឹងផ្ដល់ការងារសំខាន់ឲ្យគាត់គាត់នឹងមានប្រាក់វិវត្តសមរម្យបើគាត់ជាអ្នករកស៊ីគាត់ជាអាជីវករគាត់ពូកែទំនាក់ទំនងគាត់នឹងបានអតិថិជនច្រើនគាត់នឹងលក់ដាច់ច្រើនគាត់នឹងបានចំណូលច្រើនគាត់នឹងជោគជ័យក្នុងអាជីវកម្មបើគាត់ជាអ្នកនយោបាយគាត់និយាយទៅគេគ្រប់គ្រងច្រើនគេចាប់អារម្មណ៍ច្រើនគេនឹងផ្ដល់ការគ្រប់គ្រងឲ្យគាត់គេនឹងបោះឆ្នោតឲ្យគាត់គាត់នឹងក្លាយទៅជាមេដឹកនាំដូច្នេះជំនាញនេះគឺសំខាន់ណាស់វានៅក្នុងកណ្ដាលនៃជីវិតតែបើសិនជាគាត់អត់ធ្វើអីទាំងអស់នៅផ្ទះគាត់ចេះទំនាក់ទំនងជាប្រពន្ធជាភរិយាជាប្ដីគាត់នឹងមានសេចក្តីសុខសុភមង្គលនៅក្នុងក្រុមគ្រួសារដោយសារតែវិធីសាស្ត្រសិល្បៈក្នុងការទំនាក់ទំនងធ្វើឲ្យគាត់មានភាពចុះសម្រុងនឹងគ្នាព្រោះនៅដោយសុភមង្គលហើយធ្វើឲ្យគុណភាពជីវិតរបស់គាត់មានភាពល្អប្រសើរអញ្ចឹងហើយបាននៅក្នុងប្រធានបទយើងដាក់ថាគន្លឹះនឹងសិល្បៈនៃការទំនាក់ទំនងដើម្បីលើកកម្ពស់គុណភាពជីវិតនិងបង្កើនភាពជោគជ័យក្នុងអាជីវកម្មនិងការងារអញ្ចឹងវាមានពាក្យគន្លឹះនៅក្នុងហ្នឹងណា
សូម្បីតែគុណភាពជីវិតយើងក៏កើនឡើងដែរដោយសារតែអ្នកដែលពូកែក្នុងការទំនាក់ទំនងពូកែនិយាយស្ដីមានគេស្រឡាញ់ច្រើនមានគេចូលចិត្តច្រើនទៅណាមកណាគេរាប់អានហើយពេលដែលគេរាប់អានច្រើនគេស្រឡាញ់គោរពច្រើនយើងក៏សប្បាយចិត្តច្រើនហើយគេមកជួយយើងច្រើនដូច្នេះទំនាក់ទំនងនឹងហើយវាធ្វើឲ្យគុណភាពជីវិតយើងប្រសើរឡើងយើងនិយាយពីរឿងអាជីវកម្មយើងជោគជ័យជាងមុនហើយការងារអីក៏ដោយគឺយើងនឹងមានលទ្ធផលជោគជ័យហើយបើសិនជាយើងធ្វើការងារជាសកម្មជននយោបាយឬក៏ជាអ្នកឃោសនាទៅត្រូវការជំនាញនឹងទៀតពីព្រោះវាជួយឲ្យគាត់មានសិល្បៈនៅក្នុងការគៀងកកការគ្រប់គ្រងណាអញ្ចឹងវាជាកណ្ដឹងសំខាន់ណាហើយជនជាតិអីក៏ដោយជនជាតិបរទេសគឺគេមានភ័ព្វសំណាងដោយសារអីដោយសារនៅសាលារៀនគេបង្រៀនជំនាញនឹងតាំងពីវិទ្យាល័យមករហូតដល់ពេលអញ្ចឹងទៅចាចាគេមានភាពជឿជាក់គេមានការជឿទុកចិត្តរបស់ខ្លួនគេនឹងខ្លាំងជាងខ្មែរយើងហើយខ្មែរយើងអត់ស្រូវទេយើងឲ្យបានខ្មែរយើងច្រើនមិនស្រូវមានការជឿជាក់ពេលនិយាយសាធារណៈឬក៏ពេលជួបមនុស្សដែលមិនដែលស្គាល់គ្នាយើងច្រើនខ្មោមុខតិចអៀនចូលក្លៀតជាងហើយមកខាងឡើងនិយាយសាធារណៈទេជួនអីភ័យពេកភ្លេចនិយាយអត់ចេញដល់ពេលអញ្ចឹងទៅយើងគឺបាត់បង់ឱកាសមួយណាដែលថាយើងបង្កើតសក់បែបសក់យ៉ាងវិញ្ញាណក៏ប្រកែយើងមានសញ្ញាបត្រខ្ពស់យើងដឹងព័ត៌មានយើងចេះអីទាំងអស់ប៉ុន្តែពេលយើងអត់ចេះជំនាញក្នុងការទំនាក់ទំនងពេលគេហៅយើងទៅបង្ហាញយើងបាត់ឱកាសយើងនិយាយទៅវាធ្វើឲ្យគេអត់ចាប់អារម្មណ៍ណាអញ្ចឹងអ្វីដែលខ្ញុំបរិយាយហ្នឹងគឺទី1យើងបង្រៀនឲ្យគាត់ចេះនៅកន្លឹះនៃការទំនាក់ទំនងហើយបន្ទាប់មកបង្រៀនអំពីសិល្បៈណាសិល្បៈក្នុងការទំនាក់ទំនងធ្វើម៉េចយើងនិយាយទៅឲ្យគេចាប់អារម្មណ៍និយាយទៅឲ្យគេចាំនិយាយទៅឲ្យគេគាំទ្រចាំបាទចាប់អារម្មណ៍ចាំគាំទ្រនិយាយខ្លីខ្លឹមអាហ្នឹងគឺជាជំនាញមួយដែលខ្ញុំបានរៀនសូត្រហើយខ្ញុំមានទេពកោសល្យពីក្មេងហើយខ្ញុំបានដុសខាត់វារយៈពេល20ឆ្នាំជាងបូកជាមួយនឹងការបង្រៀនទៅគ្រប់ប្រទេសដែលខ្ញុំបានធ្លាប់ទៅហើយការអនុវត្តផ្ទាល់ជាប្រចាំខ្ញុំគិតថាយើងគួរតែផ្ទេរចំណេះដឹងនេះឲ្យខ្មែរយើងឲ្យបានច្រើនហើយខ្ញុំអានផ្ទេរនៅស្រុកខ្មែរយើងច្រើនហើយក៏ប៉ុន្តែបងប្អូនកូរ៉េនេះជាលើកទី1ហើយដែលខ្ញុំទៅអញ្ចឹងទៅខ្ញុំសង្ឃឹមថានឹងមានឱកាសបានជួបបងប្អូនយើងនៅកូរ៉េបានច្រើនបាទចាអរគុណមែនទែនសម្រាប់ការបកស្រាយយ៉ាងក្បោះបាយពីលោកគ្រូផងដែរចាអញ្ចឹងនេះខ្ញុំកាលពី2009 2008នឹងខ្ញុំមុននឹងទៅជួបលោកគ្រូផ្ទាល់នឹងខ្ញុំទៅសេអំពីរំទឹកមុននឹងជួបការបង្រៀនផ្ទាល់គឺលំបាកមែនទែនបងធ្វើការតេស្តសុភាអូច្រើនមែនទែននឹងខ្ញុំណាអឺខ្ញុំប្រាប់ជាមួយនឹងសិស្សបងខ្ញុំថាអូប្រហែលជាខ្ញុំទៅអត់រួចទេបើទៅឲ្យអង់គ្លេសក៏ខ្សោយអីក៏ខ្សោយខ្ញុំពិបាកជួបបងពីមុនអឺអញ្ចឹងស្រុកមកវិញមានថាឥឡូវនេះនៅបងប្អូននៅកូរ៉េអត់ចាំបាច់ត្រូវការបញ្ចេះអង់គ្លេសមិនចឹងមែនទេបងចាហើយអត់ចាំបាច់ដាក់ certificate CV អត់មានចាំបាច់ទាំងអស់គឺឲ្យតែគាត់មានពេលវេលាឲ្យគាត់តាំងចិត្តថាគាត់មករៀនគាត់ចង់ចេះចង់ដឹងចាថ្ងៃហ្នឹងគឺមកជួបជាមួយនឹងលោកគ្រូព្រៀបគាត់ផ្ទាល់ដែលលោកគ្រូធ្វើការជាមួយនឹងយុវជនតាមខ្ញុំមើលជាង20ឆ្នាំទៅហើយចាមានបបពិសោធន៍ពេញខ្លួនតែម្ដងនេះខ្ញុំថ្ងៃហ្នឹងគឺនឹងស្រូបមកអស់មកចាអូខេចាបាទអរគុណមករាខ្ញុំចង់ជម្រាបទៅបងប្អូនដែរពេលខ្លះបងប្អូនប្រហែលជាគិតថាអ្នកដែលពូកែនិយាយមានទំនាក់ទំនងល្អតើតើអ្នករៀនបានខ្ពស់មែនអញ្ចឹងទេណាយ៉ាអ្នករៀនបានខ្ពស់ខ្លះអត់ទៅសូវពូកែនិយាយទេគាត់នៅសង្ងៀមសង្ងំស្ងៀមស្ងៀមធ្វើការក៏មានដែរដូច្នេះទេពកោសលក្នុងការទំនាក់ទំនងសាធារណៈនេះគឺបានគ្រប់កម្រិតទាំងអស់ហើយយើងធ្លាប់ពីក្មេងៗយើងឃើញហើយក្នុងចំណោមមិត្តភ័ក្តិយើងណាមីក្មេងណាដែលមានគេហៅថាចំណុចពិសេសក្នុងការទំនាក់ទំនងក្នុងការនិយាយទៅណាមកណាគេថាម្នាក់ហ្នឹងទៅណាក៏មិនអត់បាយញ៉ាំដែរឃើញទេចា៎ទៅណាក៏មានគេចូលចិត្តដែរទៅណាក៏គេធ្វើមន់ឲ្យញ៉ាំដែរអាហ្នឹងគេពីសាមញ្ញណាអាហ្នឹងគឺតែសាមញ្ញទេប៉ុន្តែដល់ពេលដែលយើងធ្វើការងារយើងត្រូវមានទំនាក់ទំនងល្អទៅការងារយើងជោគជ័យគ្រប់បែបយ៉ាងតាំងពីការធ្វើការឲ្យគេក្តីរកស៊ីខ្លួនឯងឬក៏យើងមានទូនីតិមានអីក៏ដោយគឺថាវាមានផលប្រយោជន៍
សម្រាប់យើងទាំងអស់ហើយមិនបាច់តតែយើងនឹងមានបញ្ញាបត្រអនុបណ្ឌិតឬក៏បណ្ឌិតអីទេការទំនាក់ទំនងនេះគឺមានសម្រាប់មនុស្សគ្រប់គ្នាគឺយើងបានកើតមកយើងស្ពាយមករួចទៅហើយគាត់ថាយើងកើតមកពីយើងមានទំនាក់ទំនងហើយស្អែកគាត់ថាយើងអត់បានដុសខាត់សំលៀងវាហើយយើងអត់ដឹងកលឹះវាអញ្ចឹងថ្ងៃដែលខ្ញុំទៅនឹងគឺខ្ញុំចង់រំលឹកកលឹះវាឲ្យយើងដឹងទាំងអស់គ្នាហើយយើងចាប់ផ្ដើមអនុវត្តហើយយើងយកទៅវិញយើងសំលៀងវាថែមខ្ញុំជឿថា 3-4 ខែបន្ទាប់ពីបងប្អូនបានរៀនយើងនឹងឃើញការកែប្រែយើងនឹងឃើញភាពខុសប្លែកហើយពេលហ្នឹងយើងនឹងចាប់ផ្ដើមរៀបចំខ្លួនយើងឲ្យខ្លះទៅជាអ្នកទំនាក់ទំនងដ៏ឆ្នើមដើម្បីឈានទៅរកភាពជោគជ័យក្នុងជីវិតយើងកាន់តែល្អប្រសើរជាងមុនទៀតបាទចាល្អមែនទែនបងចឹងតាមតែបងមានប្រសាសន៍កន្លងមកចឹងមានន័យថាមិនថាតែជាពលករមិនថាតែជាស្ត្រីរៀបការមិនថាតែសន្និសិទឬក៏មិនថាអ្នកដែលឆ្លាតនយោបាយគឺអាចចូលរួមបានទាំងអស់មែនទេបងនៅថ្ងៃហ្នឹងចាគ្រប់វណ្ណៈគ្រប់ឋានៈទាំងអស់បាទជំនាញនេះអត់តម្រូវឲ្យមានកម្រិតសញ្ញាបត្រអីទេសំខាន់យើងចង់ដឹងពីកលិះទំនាក់ទំនងកែប្រែជីវិតយើងណាឲ្យយើងកាន់តែមានជោគជ័យឲ្យយើងរស់នៅកាន់តែមានគុណភាពក្នុងជីវិតឲ្យយើងកាន់តែមានការប្រស្រ័យតាក់ទងជាមួយគេទៅមានប្រសិទ្ធភាពឲ្យមានទំនាក់ទំនងល្អជាមួយគ្រប់មជ្ឈដ្ឋានធ្វើឲ្យជីវិតយើងល្អប្រសើរអញ្ចឹងអ្នកណាក៏អាចចូលរួមបានដែរហើយបើសិនជាយើងមានទូនីតិមានអីស្រាប់ក្នុងការងារសង្គមឬក៏ក្នុងការងារនយោបាយទៀតហិតតែវិតតែល្អទៀតដោយសារតែគាត់យកទៅគាត់ប្រើភ្លាមមកហើយគាត់យកទៅប្រើចំអ្វីដែលជាការងាររបស់គាត់តែម្ដងណាបាទចាចាបងចេះភ្ជាប់ជាមួយនឹងអ្វីដែលបងបកស្រាយដែរមានបងប្អូនយើងមួយចំនួនគាត់ថាទំនាក់ទំនងបាច់រៀនក៏បានដែរឲ្យតែមានមិត្តភក្តិ2 3នាក់ធ្វើការជុំគ្នាទៅការងារនឹងយើងមានគេហៅថា goal ឬ mission ដូចគ្នាយើងអាចធ្វើបានយើងមិនចាំបាច់ទៅរៀនអីទេទំនាក់ទំនងអីគេនិយាយសាធារណៈឯងតើការគិតពួកគាត់នឹងជាការត្រឹមត្រូវទៅហើយទំនាក់ទំនងឬអ្វីដែលគាត់និយាយហ្នឹងគឺវាកលលឆែកអញ្ចឹងបងឬក៏យ៉ាងម៉េចបងចាសូមបងបកស្រាយតិចចាណែខ្ញុំចង់ជំរាបថាអ្នកណាក៏ចេះទំនាក់ទំនងដែរណាកើតមកគឺសុទ្ធតែចេះទំនាក់ទំនងដូចគ្នាប៉ុន្តែមិនមែនគ្រប់គ្នាសុទ្ធតែខ្លាចជាបុគ្គលឆ្នើមបានដែរណាអត់បានទេមានមនុស្សយើងអាចនិយាយរកគ្នាបានណាក៏ប៉ុន្តែក្នុងចំណោម100អ្នកនៅក្នុងបន្ទប់យើងអាចដឹងថាមានមនុស្សឆ្នើមប្រមាណអ្នកដោយសារអីដោយសារទំនាក់ទំនងរបស់គាត់នឹងឯងណាដោយសាររបៀបគាត់និយាយដោយសាររបៀបគាត់ទំនាក់ទំនងរបៀបគាត់ប្រាស់ភាសាហើយនឹងអេរយាបត្តិគាត់នៅក្នុងការទំនាក់ទំនងដូច្នេះយើងចង់ខ្លាចទៅជាបុគ្គលឆ្នើមយើងចង់រំលឹកខ្លួនយើងចេញមកឲ្យគេចាប់អារម្មណ៍បើយើងនិយាយទៅគឺថាគាត់យើងនិយាយមនុស្សគ្រប់គ្នាចាំឈ្មោះយើងចាំពាក្យដែលយើងនិយាយហើយស្រឡាញ់ចូលចិត្តគ្រប់ត្រយើងអាហ្នឹងយើងរៀនទៅតែបើយើងចង់គាត់ថាអូចាខ្ញុំគាត់តែចង់ចេះនិយាយមួយមិត្តភក្តិធម្មតាណាហើយត្រឡប់ទៅផ្ទះវិញធម្មតាហើយអត់ចង់ឲ្យកែប្រែជីវិតយើងទៅជាបុគ្គលឆ្នើមឬក៏ចង់ឲ្យคลายទៅជាអ្នកដែលមានភាពជោគជ័យល្អប្រសើរជាងនឹងទេអាហ្នឹងយើងចាយកតែទំនាក់ទំនងពីធម្មជាតិយើងប៉ុណ្ណឹងមកតែបើយើងចង់ឲ្យខ្លួនយើង upgrade ទៅជាអ្នកជោគជ័យជាងមុនឲ្យមានគេហៅថាគេស្រឡាញ់ចូលចិត្តជាងមុនមានគុណភាពជីវិតល្អជាងមុនអាហ្នឹងខ្ញុំគិតថាគួរតែរៀនហើយណាពីព្រោះអីយើងកើតមកយើងមិនមែនចេះអស់ទេហើយខ្ញុំមិនចេះអស់ដែរគ្រាន់តែថាដោយសារខ្ញុំមានដងគេហៅថាទេពកោសលបូកជាមួយនឹងការខិតខំរៀនសូត្រហាត់ពត់ហើយអនុវត្តផ្ទាល់រយៈពេល20ឆ្នាំនេះខ្ញុំអាចនិយាយបានថាពេលដែលខ្ញុំធ្វើការទំនាក់ទំនងទៅគឺមានប្រសិទ្ធភាពច្រើនរហូតដល់ស្ថាប័នអន្តរជាតិគេហៅខ្ញុំទៅជាវាគ្មិនរាល់ខែបើសិនជាខ្ញុំទទួលការអញ្ជើញខ្ញុំអត់មានពេលនៅស្រុកខ្មែរទេដូច្នេះខ្ញុំត្រូវសម្រេចថាខ្ញុំគួរទៅណាខ្លះហើយខ្ញុំគួរតែអត់ទៅខ្ញុំគួរសម្រេចចិត្តនឹងរងថ្ងៃគឺខ្ញុំទទួលការអញ្ជើញអញ្ចឹងហើយទី2នៅក្នុងប្រទេសកម្ពុជាស្ថានទូតធំធំខាងអ្នកការទូតខាងអីហ្នឹងខ្ញុំមានអធិភាពក្នុងការទំនាក់ទំនងជាមួយពួកគាត់ដោយមិនចាំបាច់មានការណាត់មុនឬក៏មានលិខិតស្នាមអីច្រើនទេដោយសារយើងបានកសាងទំនាក់ទំនងជាមួយគាត់ហើយគាត់ជឿទុកចិត្តយើងហើយគាត់ដឹងពីទេពកោសល្យនិងសមត្ថភាពក្នុងការទំនាក់ទំនងជាមួយគាត់នេះហើយគឺធ្វើឲ្យយើងមានគុណភាពនៅក្នុងការទំនាក់ទំនងមួយដែលលើសពីមនុស្សភាគច្រើនយើងមិនថាយើងលើសគេទេគាត់ថាក្នុងចំណោមមនុស្សមកលៀនអ្នក
ណាយើងអាចរំលឹកខ្លួនយើងចេញមកឲ្យបានគេចាប់អារម្មណ៍ក្នុងចំណោមវងមនុស្សជាច្រើនដោយសារអីដោយសារទំនាក់ទំនងនឹងឯងបាទខ្ញុំអត់មានអីពិសេសជាងគេទេបាទអត់មានមុខមាត់សង្ហាតាក់ទាញអីគេណាដូចថាគេកលេចទៅគេចាប់អារម្មណ៍ទេប៉ុន្តែពេលដែលខ្ញុំនិយាយពេលដែលខ្ញុំទំនាក់ទំនងគឺគេចាប់អារម្មណ៍ថាអែម្នាក់ហ្នឹងគួរឲ្យចង់ទីកាយគូមិនព្រមមិនអកុំអីណែអត់អត់ចេះផងបាទមិនអកុំគឺសិល្បៈហ្នឹងហើយសិល្បៈហើយនឹងទេពកោសលយើងហ្នឹងហើយបាទចាល្អមែនតើក្នុងនាមខ្ញុំជាអ្នករៀបចំកម្មវិធីផ្ទាល់ចាជូនលោកគ្រូហើយនិងលោកគ្រូគឹមហៀងចាមកប្រទេសកូរ៉េនេះចានាងខ្ញុំគឺចង់មើលឃើញថាចង់ឲ្យបងប្អូននៅក្នុងប្រទេសកូរ៉េរបស់យើងហ្នឹងគឺមានការយល់ដឹងឲ្យច្រើនតាក់ទងជាមួយនឹងទំនាក់ទំនងតាក់ទងជាមួយនឹងការនិយាយមិនមែននិយាយថាតាក់ទងទំនាក់ទំនងការនិយាយមួយឡើងលើឆាកដើម្បីបង្ហាញអំពីសន្ទរកថាមួយណាចង់មានន័យថាការនិយាយរបស់គាត់ទៅលើបុគ្គលណាម្នាក់ដែលគាត់ត្រៀមខ្លួននឹងនិយាយតែគាត់គួរតែរៀបអ្វីនិយាយអ្វីដើម្បីឲ្យដៃគូរបស់គាត់ទទួលយកបានកន្លែងនេះចាំពីពួកអីខ្ញុំឃើញយល់ឃើញថាអញ្ចឹងលោកគ្រូនៅពេលដែលគាត់ត្រឡប់ទៅវិញគឺគាត់ចង់សាងបណ្ដាញគឺគាត់ចង់បើកក្រុមហ៊ុនគាត់ចង់មានកម្មវិធីជាមួយដៃគូរបស់គាត់ប៉ុន្តែគឺគាត់អត់ដឹងថាគាត់គួរដែរនិយាយលក្ខណៈបែបម៉េចដោយសារតែគាត់មកទៅមកពីប្រទេសកូរ៉េគាត់ជាពលករគេគឺគាត់មានអាការបាក់ទឹកចិត្តនឹងពីចម្ងាយទៅអញ្ចឹងនេះខ្ញុំគិតថាវាជាឱកាសល្អហើយអាចអញ្ជើញបងបានមកទៀតគឺធ្វើម៉េចឲ្យគាត់បានចូលរួមមកជួយដូចនាងខ្ញុំអញ្ចឹងនៅកាលពី2008មុននាងខ្ញុំបានទៅរៀនជាមួយនឹងលោកគ្រូគឺពិបាកមែនទែនចាពិបាកហើយឆ្ងាយពីផ្ទះហើយព័ត៌មានដែលទៅរៀននឹងពិបាកទៀតហើយអ្នកដែលទៅរៀនជាមួយនឹងខ្ញុំអង់គ្លេសនិយាយបិថាជិះជាងខ្ញុំមកអង្គុយក្រោយកលៀតគេលោកគ្រូថាអើមួយអូនតូចអូនចូលមកអង្គុយខាងមុខមកអូនតាប្រងមែនតើបងគឺចង់ចេះចង់ដឹងហើយគាត់នៅកលេចឆ្វេងកលេចស្ដាំសុទ្ធតែបញ្ញាបត្រអសរសាសអង់គ្លេសជុំវិញនាងខ្ញុំអញ្ចឹងហើយខ្ញុំឃើញថានៅប្រទេសកូរ៉េគឺត្រូវដូចខ្ញុំដូចគ្នាដែរបាក់ចាំបាច់មានសញ្ញាបត្រទេឲ្យតែមានចិត្តចង់ចេះចង់ដឹងចង់ខ្លាចទៅជាអ្នកដឹកនាំចង់ខ្លាចទៅជាអ្នកជោគជ័យក្នុងវិស័យនៃវិទ្យុណាមួយគឺត្រូវតែមករៀនមិនចឹងមែនទេអូលោកគ្រូចាជាចុងក្រោយដែរចាជាចុងក្រោយនៅថ្ងៃកម្មវិធីរបស់យើងថ្ងៃទី24ហ្នឹងតើមានអ្វីពិសេសបន្ថែមលើនឹងទៀតទេសម្រាប់បងប្អូនរបស់យើងនៅថ្ងៃទី24ដែលនឹងត្រៀមចូលរួមជាមួយនឹងឲ្យលោកផងដែរចាបាទអរគុណមករាដូចខ្ញុំនិយាយចឹងថាថ្ងៃដែលខ្ញុំទៅផ្ដោតសំខាន់នៅថ្ងៃទី24ខែកញ្ញាដែលខ្ញុំបង្រៀននឹងភាគច្រើនទៅលើគន្លឹះនិងសិល្បៈនៃការទំនាក់ទំនងក៏ប៉ុន្តែខ្ញុំមានអ្វីច្រើនជាងនឹងដែលជាឱកាសសម្រាប់បងប្អូនខ្មែរយើងនៅកូរ៉េដែលយើងមានឱកាសជួបគ្នាដ៏កម្រខ្ញុំនឹងចែករំលែកជូនទាំងអស់អ្វីដែលយើងចង់ដឹងអ្វីដែលយើងចង់សួរពួកមនុស្សខ្ញុំជាមនុស្សដែលមានចរិតលក្ខណៈចែករំលែកស្រាប់ហើយអញ្ចឹងដរាបណាយើងមានឱកាសជួបជុំគ្នាខ្ញុំអត់ចាយទេរឿងម៉ោងពេលអញ្ចឹងបងខ្ញុំកក់ស្ថានភាពចប់ទៅម៉ោង10យប់ហ្នឹងឯងបងដាក់យកចូលមកអីបងសិនបងយើងអត់ជួបគ្នាចាអរគុណមែនទែនហើយចាខ្ញុំគិតថាប្រហែលជានឹងមាន next mission សម្រាប់បងប្អូននៅកូរ៉េទៀតមិនចឹងមែនទេបងតាមខ្ញុំមើលទៅបងប្អូនបែរគាត់ចូលរួមមួយថ្ងៃហើយបែរគាត់ថាលោកគ្រូមកទៀតខ្ញុំត្រូវខ្ញុំចង់ចានទេបន្ថែមទៀតខ្ញុំគិតថាប្រហែលជាអញ្ចឹងចាខ្ញុំមានចិត្តចង់ជួយបាទខ្ញុំចង់ជួយបងប្អូនខ្មែរយើងដែលគាត់ទៅរស់នៅក្រៅប្រទេសហើយគាត់នៅមានគេហៅថាចិត្តចង់រៀនសូត្រអភិវឌ្ឍខ្លួនខ្ញុំនឹងព្យាយាមរកពេលវេលាដើម្បីជួយដោយសារអីដោយសារខ្ញុំចង់ឲ្យខ្មែរយើងចូលទៅស្រុកគេយើងចូលគេចូលឯងចុះឲ្យគេមើលឃើញថាវ៉ាវខ្មែរយើងមិនអន់ម៉ាក់នេះចូលទៅគឺថាក្លាហានណាធ្វើការក៏ចំណាប់តែដល់ពេលទំនាក់ទំនងនិយាយជាមួយគេក៏មានការជឿជាក់ហើយយើងតំណាងឲ្យខ្មែរយើងចង់ឲ្យឃើញខ្មែរយើងចូលនៅស្មារតីមួយគេហើយយើងនិយាយស្ដីចំណេះដឹងមួយគេគឺប្រកបដោយការជឿជាក់ហើយមានប្រសិទ្ធភាពអានឹងដែលជាអ្វីដែលខ្ញុំចង់បានដោយសារខ្ញុំកន្លងមកឃើញខ្មែរយើងចូលចំណោមគេបរទេសច្រើនតែយើងចូលកលៀតយើងងាកលិចកើតហើយសូវគេថាចូលគេឯងចុះអានឹងខ្ញុំសង្កេតឃើញណាហើយខ្ញុំវាឃើញកន្លែងហ្នឹងខ្ញុំចង់ឲ្យខ្មែរយើងដូរអានឹងចេញពីពួកខ្ញុំទៅកន្លែងណាក៏ដោយគឺថាគេស្គាល់អាមួយនេះខ្មែរវាដើរមកវាចង់ទៅក្លុកគេពេញទឹកពេញដីហើយដល់ពេលអញ្ចឹងទៅយើងទៅឈរឈ្មោះឲ្យគេបោះឆ្នោតម្នាក់ឯងប្រកួតជាមួយគេ16ប្រទេស
130 ប្រទេសគេបោះឲ្យខ្មែរជាប់ដោយសារពួកយើងបង្ហាញស្នាដៃគេហើយយើងដើរជួបមួយគេអានឹងហើយដែលយើងចង់តំណាងថាខ្មែរយើងក៏មានកម្រិតនៃការជឿជាក់ហើយមានសមត្ថភាពដែលអាចធ្វើការជាមួយគេបរទេសស្មារតីគ្នាខ្ញុំចង់ឲ្យខ្មែរយើងមានអានឹងច្រើនខ្ញុំស្ដាយដែលខ្ញុំអត់ចេះវិជាគុណដែលអាចប្រើយុទ្ធសិលផ្ទេឲ្យបានដូចយើងចិនដូច្នេះមានបរិញ្ញាហើយព្យាយាមបន្តណែនាំគាត់ជួយគាត់តាមក្រោយទៀតទៅតាមលទ្ធភាពដែលអាចធ្វើម៉េចឲ្យគាត់ដោះខាត់ជំនាញគាត់ហើយយកទៅប្រើប្រាស់មានប្រសិទ្ធភាពបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនខ្មែរយើងនៅកូរ៉េអាចចូលរួមបានច្រើនដើម្បីយើងជួបគ្នានៅថ្ងៃទី24ខែកញ្ញាខាងមុខនេះនៅទីក្រុងសូវុនហើយជាលើកទី1ដែលខ្ញុំទៅកាន់ទីនោះដើម្បីជួបបងប្អូនពលករខ្មែរនិងបងប្អូនខ្មែរយើងដែលរស់នៅទីនោះទោះបីជានិស្សិតក្តីជាពលករឬក៏ជាអ្នកដែលធ្វើកិច្ចការងារនៅប្រទេសកូរ៉េគឺថាឱកាសល្អនេះយើងនឹងជួបគ្នាបើសិនជាបងប្អូនចូលរួមនៅក្នុងកម្មវិធីនឹងបាទចាមានអ្នកទស្សនាយើងមួយខមមិនបងមួយថ្ងៃតិចណាចាអូខេអឺមិនថ្មីទេចាយើងនឹងបើសិនជាមានការគ្រប់គ្រងពីសំណាក់បងប្អូននៅប្រទេសកូរ៉េចាយើងនឹងធ្វើការរៀបចំពិភពអីលោកគ្រូភិបកុលចាស្គាល់លោកគ្រូដែលមានទេពកោសលច្រើននៅក្នុងប្រទេសកម្ពុជាហើយសិតតែអ្នកឆ្លាញ់សង្គមឆ្លាញ់យុវជនចង់ឲ្យប្រទេសរីកចម្រើនមិនចឹងមែនទេលោកគ្រូចានឹងខ្ញុំគិតថានឹងមាន next ចាំ mission បន្ថែមទៀតសម្រាប់ជួយបងប្អូនយុវជនហើយដូចបងបានដឹងស្រាប់ហើយនៅក្នុងប្រទេសកូរ៉េយុវជនគឺនៅបណ្ដាជុំវិញប្រទេសគឺចាប់អារម្មណ៍យុវជនកូរ៉េបំផុតចាទាំងការសិក្សាទាំងការវិនិយោគចាគឺជាពិសេសទីការនយោបាយគឺគាត់ពុះគនត្រូលមែនទែនហើយគឺគាត់ជាយុវជនឆ្នើមប្រចាំបណ្ដាពិភពលោកតែម្ដងសម្រាប់ខ្មែរចាហើយខ្ញុំមើលឃើញចឹងដែរចាបងចាអញ្ចឹងឯងខ្ញុំជើញមកជួយឲ្យបងមកជួយតែម្ដងចាគឺ push គាត់ឲ្យគាត់ឡើងឲ្យទៅជាអ្នកដែលបង្គោលដែលអស្ចារ្យសម្រាប់ប្រទេសជាតិយើងចាបងចាអញអូខេដល់កុំឲ្យរំខានពេលបងយូរដោយសារយប់ហើយចាហើយថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយរីករាយមែនទែនហើយរំភើបចានៅក្នុងការបានអញ្ជើញបងមកចូលរួមថ្ងៃនេះហើយថ្ងៃនេះបងបានធ្វើការបកស្រាយយ៉ាងល្អឥតខ្ចោះជូនទៅដល់បងប្អូនយើងដែលទន្ទឹងនឹងរង់ចាំបងថ្ងៃទី24ផងដែរចាអញ្ចឹងជាចុងក្រោយចាមុននឹងធ្វើការបញ្ចប់ការផ្សាយ live នេះតើបងមានពាក្យពេចន៍អ្វីជាចុងក្រោយដើម្បីលើកទឹកចិត្តទៅដល់បងប្អូននៅប្រទេសកូរ៉េយើងឲ្យមានការចូលរួមជាមួយបងថ្ងៃ24ចាបាទខ្ញុំអរគុណដល់មេការ៉ាដែលបានធ្វើ live show ហើយអញ្ជើញខ្ញុំចូលរួមនៅថ្ងៃនេះហើយក៏សូមអរគុណដល់បងប្អូនដែលកំពុងតែទស្សនានៅក្នុងការផ្សាយផ្ទាល់នេះខ្ញុំពិតជាទន្ទឹងរង់ចាំឱកាសដែលបានទៅជួបបងប្អូននៅកូរ៉េហើយការជួបគ្នានេះក្រោមប្រធានបទនៃការសិក្សាអប់រំការពង្រឹងសមត្ថភាពជំនាញក៏ពិតមែនក៏ប៉ុន្តែក្នុងចិត្តរបស់ខ្ញុំគឺសំខាន់ជាងនេះគឺការជួបគ្នារវាងខ្មែរយើងបងប្អូនរួមជាតិហើយជាគេហៅថាអ្នកជំនាន់ក្រោយខ្ញុំជឿថាបងប្អូនយើងភាគច្រើនអាយុប្រហែលជាស្រដៀងខ្ញុំឬក៏អាចប្អូនខ្ញុំបន្តិចបន្តួចយើងអាចនិយាយភាសាទៅស្ដាប់គ្នាងាយយល់ហើយយើងអាចគេហៅថាជជែកគ្នាផ្លាស់ប្ដូរយោបល់ដើម្បីបង្ហាញនៅទឹកចិត្តរបស់ខ្មែរយើងទាំងអស់គ្នាអ្នកនៅក្នុងស្រុកក៏ដូចជាអ្នកនៅក្រៅស្រុកហើយសម្រាប់ខ្ញុំដោយសារតែខ្ញុំបានឆ្លងកាត់ការធ្វើការងារការរៀនសូត្រនិងបទពិសោធន៍ធ្វើដំណើរធ្វើការងារនៅប្រទេសជាច្រើនខ្ញុំគិតថាខ្ញុំអាចមានអ្វីដែលអាចចែករំលែកជូនបងប្អូនយើងជាការលើកទឹកចិត្តផងជាការផ្ដល់នៅចំណេះដឹងចំណេះវិជ្ជាខ្លះផងហើយក៏យើងអាចនឹងជជែកគ្នារកមធ្យោបាយដើម្បីខ្ញុំអាចបន្តជួយបងប្អូនយើងថាដើម្បីដោះខាត់ជំនាញយើងឲ្យកាន់តែខ្លាំងខ្លាចទៅជាបុគ្គលឲ្យកាន់តែជោគជ័យតើខ្ញុំអាចធ្វើអ្វីបានទៀតសម្រាប់បងប្អូនខ្មែរយើងអញ្ចឹងសូមចុះឈ្មោះដើម្បីចូលរួមឲ្យបានច្រើនហើយខ្ញុំស្វាគមន៍សម្រាប់ពេលវេលាថាទៅដល់ទីនោះសូមប្រើខ្ញុំឲ្យអស់សាច់កុំឲ្យខ្ញុំសសពេលអីសោះអញ្ចឹងបងប្អូនចាតែកំពុងទស្សនាចាជួយចាំ
អូខេអរគុណមែនតើលោកគ្រូចាថ្ងៃនេះចាអរគុណចាសូមឲ្យលោកគ្រូមានសុខភាពល្អចាហើយទន្ទឹងនឹងជួបលោកគ្រូនៅថ្ងៃទី24ខែ9ទាំងអស់គ្នាផងដែរណាលោកគ្រូណាចាសូមជូនពរឲ្យលោកគ្រូសុខភាពល្អចាសំណាងល្អជោគជ័យគ្រប់កិច្ចការគ្រប់ភារកិច្ចទាំងអស់ចាអរគុណចាជំរាបលាលោកគ្រូចាជំរាបលាបាទចារីត្រីសុស្ដីចាចាសុស្ដីអរគុណច្រើនលោកគ្រូចាអូខេបងប្អូនអង្គបងទស្សនាយ៉ាងមិនដែរថ្ងៃនេះចាពិសេសទេបងប្អូនទាំងអស់គ្នាបើពិសេសសូមមេដៃទាំងអស់គ្នាមួយមកចាពិសេសទេចាចាបេះដូងក៏បានដែរចាអរគុណច្រើនមែនទែនសម្រាប់បងប្អូនដែលចូលរួមថ្ងៃនេះចានាងខ្ញុំនៅតែជម្រាបបងប្អូនហើយជម្រាបទៀតចាកម្មវិធីនេះអត់មានកម្មវិធីចំណេញអ្នកណាទេចាកម្មវិធីនេះមានតែចំណេញបងប្អូនទាំងអស់គ្នាមានន័យថាជាកម្មវិធីរបស់បងប្អូនទាំងអស់គ្នាបងប្អូនមានឱកាសដែរអាចអញ្ជើញវាគ្មិនល្បីល្បីដូចជាលោកគ្រូព្រាបកុលដូចជាលោកគ្រូគឹមហៀងចាសិតតែកម្រណាស់បងប្អូនទាំងអស់គ្នាដែលគាត់មកអញ្ជើញមកផ្ទាល់មកប្រទេសកូរ៉េនេះឲ្យធ្វើការបង្វឹកបងប្អូនទាំងអស់គ្នាហើយដូចជាខ្ញុំអញ្ចឹងខ្ញុំនឹងមានបាអាចបាននឹងខ្ញុំមានសមត្ថភាពនឹងខ្ញុំនឹងរៀបចំឲ្យកម្មវិធីល្អល្អជាងនឹងទៀតដើម្បីជួនបងប្អូនទាំងអស់គ្នាសិក្សាចាហើយដោយបងប្អូនបានជម្រាបកន្លងមកអញ្ចឹងពួកគាត់ទាំងអស់មកពួកគាត់អត់មានលក់កម្រងទេគាត់បាននិយាយហើយបិញមិញលោកគ្រូគៀងក៏គាត់គ្មានដីលក់ឲ្យបងប្អូនពលករទេចាព្រោះអីដីគាត់សិតរាប់លានដុល្លារបងប្អូនអាចនេះបានទេចាមានតែមករៀនជាមួយនឹងបុគ្គលដែលជោគជ័យបុគ្គលដែលណែនាំយើងទៅរកផ្លូវពិតព្រោះយើងជោគជ័យពិតបងប្អូនទាំងអស់គ្នាចាយើងមិនបង្រៀនឲ្យបងប្អូនថ្ងៃនឹងមានថ្ងៃនឹងទេចាយើងមានន័យថាយើងបង្រៀនឲ្យបងប្អូនចេះស្ទុយត្រីញ៉ាំដោយខ្លួនឯងយើងអត់យកត្រីឲ្យបងប្អូនញ៉ាំរស់មួយផ្លែតនឹងទេគឺយើងយកអ្វីដែលបងប្អូនយកទៅហើយគឺអាចយកទៅចិញ្ចឹមខ្លួនឯងបានមួយជីវិតកន្លែងចំណុចនេះចាអូខេអញ្ចឹងបើបងប្អូនទទួលបានចង់ទទួលបានជោគជ័យជាមួយនឹងការងារជាមួយនឹងវិស័យនយោបាយជាមួយនឹងក្រុមគ្រួសារចាបងប្អូនគួរតែមកចូលរួមនៅថ្ងៃទី23 24ខែ9ទាំងអស់គ្នាហើយនៅថ្ងៃនេះនាងខ្ញុំរៀបចំជាពិសេសសម្រាប់នៅថ្ងៃទី23 24ចាគឺថ្ងៃបុណ្យឈូសុបចាបុណ្យឈប់សម្រាប់បងប្អូនទាំងអស់គ្នាដូចជាថ្ងៃទី2ថ្ងៃទី3ចាថ្ងៃច័ន្ទហើយនឹងដូចជាថ្ងៃអាទិត្យច័ន្ទចាខ្ញុំអត់បានច្បាស់ដែរកន្លែងហ្នឹងចាដឹងថាថ្ងៃទី2ហើយនឹងថ្ងៃទី3សម្រាប់បុណ្យឈូសុបអញ្ចឹងបងប្អូនអាចមានពេលបងប្អូនអញ្ជើញចូលរួមជាមួយនឹងយើងខ្ញុំទាំងអស់គ្នានៅតំបន់សួនចានៅ Ibis Hotel ចាហើយដូចខ្ញុំបានជម្រាបអញ្ចឹងយើងខ្ញុំអត់មានមូលនិធិណាមកជួយទេបងប្អូនទាំងអស់គ្នាបើសិនជាខ្លួនឯងមហាសថ្ថីវិញនេះបើសិនខ្លួនឯងជាអ្នកមានខ្ញុំរៀបចំឲ្យបងប្អូនទាំងអស់គ្នាមកចូលរួមតែម្ដងមិនបាច់ការឆាយទេនេះជាទឹកចិត្តរបស់ខ្ញុំប៉ុន្តែយើងត្រូវការចំណាយខ្ញុំក៏ក្រដែរប្រៃខ្ញុំផ្ទាល់ក៏គាត់ជាពលករដែរបងប្អូនទាំងអស់គ្នាគឺគាត់ពលករហើយប្រាក់ខែខ្លះបែរតិចជាងបងប្អូនទាំងអស់គ្នាទៀតប៉ុន្តែដល់ការស្រឡាញ់ដោយការចង់ឲ្យបងប្អូនរបស់យើងទាំងអស់គ្នានឹងមានការរីកចម្រើនចាំអត់ចង់ឲ្យបងប្អូនទាំងអស់គ្នាមានការចាញ់បោកអញ្ចឹងឲ្យបងប្អូនមករៀនសិក្សាបន្ថែមចាតន់មានឱកាសអ្នកដែលគាត់មានជំនាញពិតប្រាកដមានបទពិសោធន៍ពិតប្រាកដអញ្ជើញមកហើយចាអញ្ជើញចូលរួមអូខេបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះរៀងយូរបន្តិចការឡាយរបស់ខ្ញុំចាដោយសារតែគាត់មានយោបល់ច្រើនហើយចង់ចែកបម្លែងទៅដល់បងប្អូនទាំងអស់គ្នាអញ្ចឹងរៀងឡាត់នេះតែ1ម៉ោងតែឥឡូវវាឡើង1ម៉ោងជិត1ម៉ោង1ម៉ោងជាងហើយនេះអូខេអញ្ចឹងតែប៉ុណ្្នឹងសិនសម្រាប់បងប្អូនដែលចង់ចូលរួមជាមួយនឹងកម្មវិធីយើងថ្ងៃនេះចាហើយជំរាបទៀតនៅថ្ងៃនេះយើងមានសិទ្ធិវិក្កត2ថ្ងៃជាប់គ្នាយើងមានការសញ្ញាផ្ទាល់ដោយលោកគ្រូមនិតគឹមហៀងហើយនិងលោកគ្រូពិបកុលហើយសម្រាប់បងប្អូនដែលចូលឈ្មោះជាមួយនឹងខ្ញុំក៏បានអ៊ីនប៉ុកមកឥឡូវមកហើយឬក៏ងារជាមួយនឹងក្រុមការងាររបស់នាងខ្ញុំនៅក្នុងនេះមានទាំងអស់ហ្នឹងចាអ្នកដែលគាត់ខមមិននឹងចាដូចជាមានដាត់ដូចជាមានច័ន្ទណាចាហើយដូចជាមានស្វីងហួរគឺគាត់ជាក្រុមការងារចាអាចតំណែងទៅគាត់ផ្ទាល់ចាអាចតំណែងហើយសិតជារួមសិតតែបណ្ដាញក្រុមការងារយើងទាំងអស់អ្នកណាដែលនៅដែលណាដែលអាចជួយបងប្អូនបានឬអ្នកខ្លះគាត់ពិបាកតាក់ទងមកនាងខ្ញុំអញ្ចឹងអាចតាក់ទងមិត្តភ័ក្តិជិតស្និទ្ធចិត្តនឹងដែលគាត់ស្គាល់នាងខ្ញុំអាច private ទៅគាត់ផ្ទាល់ហើយប្រមូលគ្នាមកចូលរួមចុះបងប្អូនទាំងអស់គ្នាអត់បញ្ហាទេចាកន្លែងនេះដើម្បីលើកទឹកចិត្តដល់វាគ្មិនរបស់យើងឲ្យមានការចូលរួមច្រើនហើយនៅថ្ងៃ9នេះគឺនាងខ្ញុំសង្ឃឹមថាមានអ្នកចូលរួមយ៉ាងច្រើនកុះកកនៅថ្ងៃនេះចាបងប្អូនទាំងអស់គ្នា fighting ទាំងអស់គ្នាបងប្អូនទាំងអស់គ្នាចូលរួមទាំងអស់គ្នាចាអូខេបងប្អូនចូលរួមជាមួយនាងខ្ញុំទេលើកដៃទាំងអស់គ្នាមេដៃលើកតែខ្លួនឯងអូខេចា
អរគុណមែនតើថ្ងៃនេះរំភើបមែនតើចាដោយសារតែបានបងប្អូនទាំងអស់គ្នាចូលរួមជាមួយខ្ញុំសកស្រាមអញ្ចឹងមុននឹងយើងបែកគ្នាចានាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់បងប្អូនចានៅក្នុងការចូលរួមថ្ងៃនេះចានាងខ្ញុំសូមឲ្យបងប្អូនចាមានសុខភាពល្អសំណាងល្អជាពិសេសចាជោគជ័យនៅក្នុងក្រុមគ្រួសារចាកត្តាដែលធ្វើឲ្យបងប្អូនជោគជ័យគឺគ្រួសារមុនសិនណាបងប្អូនទាំងអស់គ្នាអូខេអរគុណច្រើនមែនតើហើយបងប្អូនទាំងអស់គ្នាជួយ share ម្នាក់មួយម្នាក់មួយផងណា share ឲ្យច្រើនចាឲ្យបងប្អូនរបស់យើងបានឃើញហើយខ្ញុំគិតថាពិសេសណាសម្រាប់បងប្អូននៅកូរ៉េខ្ញុំគិតនិយាយឲ្យយីទៅគឺពិសេសហ្មងចាអូខេអូខេបងប្អូនទាំងអស់គ្នាហើយចាអូខេអញ្ចឹងយើងមានប៉ុណ្ណឹងហើយដូចខ្ញុំជំរាបបាញ់មិញអញ្ចឹងសម្រាប់បងប្អូនចូលរួមអាចតំណតំណងជាមួយនឹងក្រុមការងារហើយយើងមាន special fry តម្លៃពិសេសចាំយើងរៀន2ថ្ងៃនេះយើងឆាយតែ100,000 won ទេហើយសម្រាប់បងប្អូនចង់ចូលរួមអញ្ចឹងអាចតំណតំណងជាមួយនឹងក្រុមការងាររបស់នេះខ្ញុំដែលគាត់ធ្វើការ comment បាញ់មិញហើយនឹងជាមួយនឹងអ្នកផ្សេងនឹងជាមួយបងប្អូនរបស់អ្នកដែលគាត់ស្គាល់ខ្ញុំគាត់ស្ទើរបណ្ដាញការងារទាំងអស់ហើយមួយទៀតគឺបងប្អូនអាច inbox មកខ្ញុំផ្ទាល់ហើយសម្រាប់ការចូលរួមជាក្រុមចាយើងនឹងមានការលើកទឹកចិត្តពីលោកវាក្មេងរបស់យើងតាំងពីថ្ងៃហ្នឹងហើយយើងនឹងមានកាដូជាច្រើនទៀតថ្ងៃហ្នឹងផងដែរចាអញ្ចឹងបងប្អូនដែលជាសិក្ខាកាមចាហើយអ្នកដែលបងប្អូនចុះឈ្មោះជាងហាក់សំណាក់ជាមួយយើងខ្ញុំហើយចាអ្វីដែលបងប្អូនទទួលបានខ្ញុំទំនៀម 100% ថាគឺអស់ចាតែម្ដងចាโอเคអញ្ចឹងយប់នេះចានេះខ្ញុំសុំត្រឹមប៉ុណ្្នឹងសិនអូខេមិនទុកឲកាសឲ្យបងប្អូនឆាតមកសួរអញ្ចឹងអូខេឥឡូវគ្នាមានឆាតដែលឆាតច្រើនណាអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលរួមបានច្រើនហើយដូចខ្ញុំនិយាយបាញ់មិញអញ្ចឹងគឺប្រម៉ូសិនរបស់យើងនៅថ្ងៃទី15អញ្ចឹងទីផុតពីថ្ងៃទី15ទៅគឺយើងអត់ប្រដតម្លៃ100,000ជូនបងប្អូនទាំងអស់គ្នាទេណាចាអូខេជួយខ្លួនឯងជួយអ្នកដទៃក៏ជួយខ្លួនឯងដែរដល់ជួយអូខេអង្គរងគ្នាអញ្ចឹងជួយគ្នាបណ្ណតិចបណ្ណតិចដើម្បីយើងទៅទាំងអស់គ្នាអូខេអង្គរច្រើនអង្គរទាំងអស់គ្នាសំណាងល្អសុខភាពល្អណាហើយសន្យាថានឹងជួបគ្នានៅក្នុងពេលឆាប់ឆាប់ទាំងអស់គ្នាចាអង្គរច្រើនរីត្រីសុស្ដី